listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចា៎នាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីបាទខ្ញុំជួនច័ន្ទបុត្រក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃពុធ15កើតថ្ងៃពេញបូរមីខែផល្គុនឆ្នាំមមីឆស័កពុទ្ធសករាជ2558ហើយដល់ត្រូវនៅថ្ងៃទី4ខែមីនាគ្រិស្តសករាជ2015បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃក្រសួងព័ត៌មានចោទថាមនុស្សមួយចំនួនប្រើប្រាស់បណ្ដាញសង្គម Facebook ជាវេទិកាជេរប្រមាថតុលាការកំពូលនឹងប្រកាសសាលដីកាសុំនៅក្រៅឃុំលោកមីសវណ្ណារានៅថ្ងៃទី11ខែមីនាលោកកឹមសុខាគាំទ្រការវិនិយោគទុនរបស់ចិននៅកម្ពុជាកម្ពុជាកំពុងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំស្ដីពីឯកសារទីក្រុងអ៊ីស្តង់ប៊ូលសម្រាប់គោលនយោបាយអភិវឌ្ឍប្រទេសក្រីក្ររួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិស្ដាមន្ត្រីជាន់ខ្ពស់នៃក្រសួងព័ត៌មានប្រកាសនៅថ្ងៃពុធនេះថារដ្ឋាភិបាលគ្មានគោលការណ៍បិទបណ្ដាញទំនាក់ទំនងសង្គម Facebook ទេក៏ប៉ុន្តែលោកចោទប្រកាន់ថាមានមនុស្សខ្លះបានប្រើប្រាស់បណ្ដាញសង្គមមួយនេះក្នុងបុព្វហេតុធ្វើឲ្យចលាចលនិងអាប់អោនសីលធម៌សង្គមលោកកៅនិមលមានសេចក្តីរាយការណ៍ព័ត៌មាននេះរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធថ្លែងនៅក្នុងសន្និបាតបូកសរុបការងារក្រសួងព័ត៌មានថាបណ្ដាញទំនាក់ទំនងសង្គមនានាជាពិសេស Facebook បានក្លាយជាមធ្យោបាយបញ្ជូនចែកចាយព័ត៌មានបានឆាប់រហ័សនិងអាចធ្វើអត្ថាធិប្បាយបញ្ចេញមតិយោបល់ដោយសេរីប៉ុន្តែលោកបញ្ជាក់ថាមិនមែនព័ត៌មាននៅលើ Facebook នោះជាព័ត៌មានផ្លូវការគួរឲ្យទុកចិត្តទាំងស្រុងទេយើងនៅតែសង្កេតឃើញថាមនុស្សមួយចំនួននៅតែយក Facebook ធ្វើជាវេទិកាជេរប្រមាថមូលបង្កាច់បំភ្លៃបំផ្លាស់ញុះញង់អុចអាលបញ្ឆេះកំហឹងរឹសជាតិសាសន៍ប្រើពាក្យអសរោះប្រើរូបភាពកាត់តប្រើរូបភាពអនុភាពកាត់តសម្លេងបញ្ចូលសម្លេងថ្មីលាក់និងលាក់ដែលធ្វើឲ្យច្របូកច្របល់និងធ្វើឲ្យស្រអាប់ដល់តម្លៃនៃសីលធម៌សង្គមលោករដ្ឋមន្ត្រីមានប្រសាសន៍បន្ថែមថាមានអ្នកប្រើប្រាស់បណ្ដាញសង្គមមិនល្អខ្លះបានលាក់អត្តសញ្ញាណពិតប្រាកដរបស់ខ្លួននិងមានអ្នកខ្លះរស់នៅក្រៅប្រទេសដែលពុំយល់ច្បាស់លាស់ពីសភាពការពិតនៅកម្ពុជាប៉ុន្តែទោះជាយ៉ាងណាក្រសួងព័ត៌មានវាយតម្លៃថាបណ្ដាញទំនាក់ទំនងសង្គមនៅតែមានសារៈសំខាន់បើយើងប្រើប្រាស់ឲ្យបានត្រឹមត្រូវមានយោបល់លើការប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមនេះលោកង៉ែតម៉ូស៊ីអ្នកសម្របសម្រួលគម្រោងបច្ចេកវិទ្យានិងទំនាក់ទំនងរបស់មជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍ហៅកាត់ថា Click លើកឡើងថា Facebook គឺជាប្រព័ន្ធផ្សព្វផ្សាយថ្មីមួយដែលអនុញ្ញាតឲ្យប្រជាពលរដ្ឋប្រើសិទ្ធិរបស់គាត់ទទួលព័ត៌មានពីប្រភពនានាដែលមិនមែនជារបស់រដ្ឋាភិបាលជាពលរដ្ឋអាចសម្រេចចិត្តថាព័ត៌មានណាដែលគាត់ចង់ដឹងហើយព័ត៌មានណាដែលគាត់ចង់មើលហើយគាត់មិនចង់មើលគាត់អាចធ្វើការសម្រេចចិត្តថាព័ត៌មាននេះពិតច្រើនជាងព័ត៌មានឯនេះអីចឹងទៅនិយាយរួមអ្នកដែលប្រើប្រាស់ព័ត៌មានផ្សព្វផ្សាយ Facebook នោះបើឃើញជារូបអត្រាទីមានវិធីសាស្ត្រក្នុងការ report ទៅ Facebook ឲ្យអញ្ចឹងអ្វីដែលអាយដាមគាត់មានប្រសាសន៍ហ្នឹងវាមាននៅក្នុង Facebook ហ្នឹងហើយក៏វាមានរបៀបក្នុងការ report ត្រឡប់ទៅឲ្យ Facebook ដើម្បីដក take down ចឹងវិញដែរប្រភព website Geek ស្រាវជ្រាវអំពីចំនួនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នៅកម្ពុជាបានវាយតម្លៃថាចំនួនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នៅកម្ពុជាមានប្រមាណ1លានកន្លះខ្ញុំកែនិមលវិទ្យុអាស៊ីសេរីភ្នំពេញបាទតកតងទៅនឹងការសុំឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នរបស់មន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិតុលាការនឹងប្រកាសសាលដីកានេះនៅថ្ងៃពុធសប្តាហ៍ក្រោយនេះហើយមេធាវីការពារក្តីឲ្យលោកមេឃសវណ្ណារាអះអាងថាបើតាមអង្គហេតុកូនក្តីរបស់លោកគឺពុំមានជាប់ពាក់ព័ន្ធនៅក្នុងករណីហិង្សានៅក្បែរស្ពាននេះកាលពីថ្ងៃទី15កក្កដាឆ្នាំ2014នោះទេលោកមុំមនីរតមានសេចក្តីរាយការណ៍អំពីរឿងនេះ
រថយន្តប្រភេទ12កៅអីដែលមានសភាពទ្រុឌទ្រោមណាស់ទៅហើយបានប្រឹងបង្កើនលឿនយ៉ាងត្រដាបត្រដួសឆ្ពោះទៅមុខលាយឡំដោយផ្សែងប្រែពណ៌ខ្មៅដើម្បីដឹកអ្នកជាប់ឃុំក្នុងនោះមានលោកមេសវណ្ណារាផងត្រឡប់ទៅកាន់ពន្ធនាគារវិញបន្ទាប់ពីចំណាយពេលសវនាការប្រហែល1ម៉ោងកាលពីព្រឹកថ្ងៃទី4ខែមីនាក៏រំបត់ចោលដឹកនាំកុបកម្មនិងបង្កឲ្យមានហិង្សាក្បែរស្ពាននាគជិតទីលានប្រជាធិបតេយ្យក្នុងសវនាការនោះប្រធានក្រុមប្រឹក្សានៃអង្គជំនុំជម្រះតុលាការកំពូលលោកខឹមប៉ុនបានសម្រេចភ្លាមៗថានឹងប្រកាសសាលដីកាសុំនៅក្រៅឃុំបណ្ដោះអាសន្ននេះទៅថ្ងៃទី11ខែមីនាខាងមុខក្រោយពីមេធាវីការពារក្តីឲ្យលោកមេសវណ្ណារាធ្វើសេចក្តីសន្និដ្ឋានរួចបើទោះជាបែបនេះក្តីលោកមេសវណ្ណារាដែលជាមន្ត្រីជាន់ខ្ពស់នៃគណៈបក្សសង្គ្រោះជាតិបង្ហាញការអស់ជំនឿទាំងមុននិងក្រោយចេញពីបន្ទប់សវនាការថាសាលដីកាដែលគ្រោងនឹងប្រកាសក្នុងរយៈពេលមួយសប្តាហ៍ខាងមុខទៀតនេះទំនងជាមិនអាចផ្ដល់យុត្តិធម៌សម្រាប់លោកបានទេព្រោះសំណុំរឿងមួយនេះមានជាប់ពាក់ព័ន្ធនឹងរឿងនយោបាយហេតុនេះបើលោកហ៊ុនសែននិងមេដឹកនាំគណៈបក្សសង្គ្រោះជាតិនៅមិនអាចបញ្ចប់ភាពចម្រូងចម្រាសណាមួយទេគឺរូបលោកព្រមទាំងសកម្មជនដទៃទៀតនឹងនៅតែជាកូនអុកនៃល្បែងនយោបាយមួយនេះដដែលមិនទាន់ដឹងទេប៉ុន្តែខ្ញុំអត់សង្ឃឹមទេបើសិនជាគ្មានការចរចាផ្នែកនយោបាយរវាងលោកហ៊ុនសែននិងលោកសំរងស៊ីព្រោះរឿងនយោបាយចឹងតុលាការសម្ពាធនយោបាយលោកមេសវណ្ណារាត្រូវបានសមត្ថកិច្ចចាប់ខ្លួនក៏រំបត់ចោទថាជាអ្នកដឹកនាំកុបកម្មនិងបង្កឲ្យមានហិង្សានៅក្បែរស្ពាននាគជិតទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15កក្កដាឆ្នាំ2014ជាមួយគ្នានេះនៅមានសកម្មជន10នាក់ផ្សេងទៀតក៏ត្រូវបានសមត្ថកិច្ចចាប់ខ្លួនពាក់ព័ន្ធនឹងសំណុំរឿងដូចគ្នានេះដែរក្នុងថ្ងៃបន្តបន្ទាប់លោកជុងជួងងីមេធាវីការពារក្តីឲ្យលោកមេសវណ្ណារាថ្លែងក្រោយបញ្ចប់សវនាការថាលោកបានពិនិត្យយ៉ាងល្អិតល្អន់ទាំងក្នុងខ្សែអាតវីដេអូនិងសំណុំរឿងរកពុំឃើញថាកូនក្តីរបស់ខ្លួនបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់របស់តុលាការទេបើទោះជាយ៉ាងណាលោកជួងងីនៅពុំទាន់អាចសន្និដ្ឋានបានថាក្នុងថ្ងៃប្រកាសសាលដីកាក្នុងរយៈពេលមួយសប្តាហ៍ខាងមុខទៀតនេះតុលាការនឹងសម្រេចឲ្យកូនក្តីរបស់ខ្លួនបាននៅក្រៅឃុំដោយការស្នើសុំឬយ៉ាងណានោះទេព្រោះវាជារឿងនយោបាយការចោទប្រកាន់របស់តុលាការកន្លងមកគឺអត់ត្រឹមត្រូវទេពីព្រោះសម្រាប់ខ្ញុំជាមេធាវីក្រោយពីសិក្សាសំណុំរឿងខ្ញុំឃើញថាអត់មានបទល្មើសកុបកម្មនេះកើតឡើងដោយការចោទប្រកាន់ទេស្របពេលសវនាការនៅតុលាការកំពូលលើសំណុំរឿងរបស់លោកមេសវណ្ណារាត្រូវលើកពេលប្រកាសសាលដីកាទៅថ្ងៃទី11ខែមីនាដោយឡែកនៅឯសាលាដំបងរាជធានីភ្នំពេញវិញសកម្មជនគណបក្សសង្គ្រោះជាតិលោកអុកពេជ្រសំណាងក៏ត្រូវបានប្រធានក្រុមប្រឹក្សានៃអង្គជំនុំជម្រះលើកពេលសវនាការទៅថ្ងៃខាងមុខដោយមិនកំណត់ពេលដែរក្នុងសំណុំរឿង3បន្ថែមទៀតលើសំណុំរឿងដែលមានស្រាប់គឺបង្កហិង្សាដោយចេតនាពីរារាំងមន្ត្រីរាជការសាធារណៈនិង3ការចូលរួមជាមួយសមាគមទុច្ចរិតលោកអំសំអាតមន្ត្រីជាន់ខ្ពស់អង្គការលីកាដូយល់ឃើញថាសកម្មជនគណបក្សនយោបាយដែលបានចាប់ខ្លួនទាំងនេះគួរត្រូវបានដោះលែងឲ្យនៅក្រៅឃុំតាមការស្នើសុំខ្ញុំគិតថាអ្នកទាំងអស់ជាពិសេសលោកមេសវណ្ណារាហ្នឹងគឺអាចនៅក្រៅឃុំបណ្ដោះអាសន្នបានហើយព្រោះអីបើយើងមើលតំណាងរាស្ត្រ7រូបដែលត្រូវបានចាប់នៅចោទប្រកាន់ពីបទដូចគ្នាប៉ុន្តែក្រោយពីថ្ងៃចរចាថ្ងៃ22នោះមកអ្នកទាំងអស់ហ្នឹងត្រូវបានដោះលែងអ្នកចូលរួមលើកទឹកចិត្តលើកនេះហាក់មានចំនួនដទៃទួចបើប្រៀបធៀបទៅនឹងសវនាការក្នុងសំណុំរឿងលើកមុនចំពោះកម្លាំងមានសមត្ថកិច្ចវិញសង្កេតឃើញថាពុំបានដាក់ពង្រាយស្អេកស្កះដូចមុនទៀតឡើយខ្ញុំមកមនីរតវិទ្យុអាស៊ីសេរីភ្នំពេញបាទនៅថ្ងៃអង្គារទី4ខែមីនានេះលោកកឹមសុខាដែលជាអនុប្រធានទី1រដ្ឋសភានិងជាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានជួបពិភាក្សាគ្នាមួយជាមួយឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាដើម្បីពិភាក្សាអំពីទំនាក់ទំនងរវាងចិននិងកម្ពុជារួមទាំងការវិនិយោគរបស់ក្រុមហ៊ុនចិននៅកម្ពុជាផងក្នុងជំនួបដ៏កម្រនេះចិនហាក់បង្ហាញជំហរចង់សហការជាមួយនឹងគណៈបកប្រឆាំងដើម្បីពង្រីកឥទ្ធិពលរបស់ខ្លួននៅកម្ពុជាទាំងឥទ្ធិពលនយោបាយនិងឥទ្ធិពលសេដ្ឋកិច្ចបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកទីនហ្សាការីយ៉ាអនុប្រធានទី1រដ្ឋសភានិងជាអនុប្រធានគណៈបកប្រឆាំងបានប្រកាសគាំទ្រអ្នកវិនិយោគចិននៅកម្ពុជាការប្រកាសគាំទ្ររបស់អនុប្រធានគណៈបក្សសង្គ្រោះជាតិនេះនៅក្នុងសន្និសីទសារព័ត៌មានបន្ទាប់ពីលោកកឹមសុខាបានជួបពិភាក្សាដ៏កម្រមួយជាមួយឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតចិនគឺអ្នកស្រីបូជាងកូជិត2ម៉ោងនៅវិមានរដ្ឋសភានៅព្រឹកថ្ងៃទី4មិនិនា
អនុប្រធានទី1រដ្ឋសភាលោកកឹមសុខានិងជាអនុប្រធានគណៈបកសង្គ្រោះជាតិមានប្រសាសន៍ថាលោកស្វាគមន៍ចំពោះអ្នកវិនិយោគទុនរបស់ចិននៅកម្ពុជាលោកបានជម្រាបជូនឯកអគ្គរដ្ឋទូតចិនជាច្រើនអំពីការវិនិយោគរបស់ចិននៅកម្ពុជាដែលតំបន់ខ្លះធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋដូចជាការវិនិយោគធ្វើវារីអគ្គិសនីនិងការទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលរបស់ក្រុមហ៊ុនចិនជាដើមលោកកឹមសុខាសង្កត់ធ្ងន់ថាផលប៉ះពាល់ណាមួយមកលើប្រជាពលរដ្ឋនោះមិនមែនជាកំហុសរបស់ក្រុមហ៊ុនចិនទេគឺជាកំហុសរបស់រដ្ឋាភិបាលក្នុងការដោះស្រាយផលប៉ះពាល់ ហើយយើងគ្រប់គ្រងស្វាគមន៍ការវិនិយោគពីអ្នកវិនិយោគទុនចិនប៉ុន្តែស្អីដែលខ្ញុំបានលើកឡើងពីបញ្ហាពាក់ព័ន្ធវិនិយោគបញ្ហាវិរិយអគ្គិសនីក្តីហ្នឹងខ្ញុំមិនបន្ទោសរដ្ឋាភិបាលចិនមិនបន្ទោសអ្នកវិនិយោគទុនចិនទេខ្ញុំបន្ទោសរដ្ឋាភិបាលខ្មែរដែលមានអំពើពុករលួយនឹងហើយដែលធ្វើឲ្យប្រជាពលរដ្ឋអត់ធ្វើអីឲ្យមានតម្លាភាពដែលធ្វើឲ្យប្រជាពលរដ្ឋមានការអអន់ចិត្តនៅក្នុងការវិនិយោគមួយចឹងហើយខ្ញុំសនំពរឲ្យរដ្ឋាភិបាលចិនហ្នឹងធ្វើម៉េចធ្វើអ្វីវិនិយោគទី1ឲ្យមានគុណភាពទី2សូមឲ្យមានតម្លាភាព នៅក្រៅពេលជំនុំនោះឯកអគ្គរដ្ឋទូតចិនអ្នកស្រីប៊ូជឹងហ្គូមិនបានផ្ដល់បទសម្ភាសន៍ដល់អ្នកសារព័ត៌មាននោះឡើយ នេះជាលើកទី1ហើយដែលតំណាងស្ថានទូតចិនបានជួបជាមួយលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបន្ទាប់ពីលោកបានចូលដឹកនាំអនុប្រធានសភាមកហើយកន្លងមករដ្ឋាភិបាលចិនមានទំនាក់ទំនងជិតស្និទ្ធជាមួយគណៈបកកណ្ដាលអំណាចនិងចង់សម្ព័ន្ធភាពដ៏រឹងមាំជាមួយគ្នាបញ្ហានេះនិវិភាគលើកឡើងថាជំនួបរវាងតំណាងរដ្ឋាភិបាលចិននិងមេដឹកនាំគណៈបកប្រឆាំងនេះគឺចិនមានបំណងចង់ពង្រីកឥទ្ធិពលនយោបាយនិងពង្រីកឥទ្ធិពលសេដ្ឋកិច្ចរបស់ខ្លួននៅកម្ពុជានិងនៅក្នុងតំបន់កាន់តែខ្លាំងថែមទៀតដោយឡែកប្រធានអង្គការវេទិកាអនាគតលោកអូវរៈសម្ដែងការមិនគាំទ្រចំពោះការវិនិយោគចិននៅកម្ពុជាទាំងស្រុងនោះទេលោកអូវរៈមានប្រសាសន៍ថាលោកមានការព្រួយបារម្ភចំពោះកម្ចីរបស់ចិននិងវិនិយោគរបស់ចិននៅកម្ពុជាលោកបញ្ជាក់ថាការវិនិយោគចិនមានពីរប្រភេទទី1គឺវិនិយោគតាមរយៈក្រុមហ៊ុនឯកជននិងទី2ជាការវិនិយោគរបស់ក្រុមហ៊ុនរដ្ឋចិនក្រុមហ៊ុនរបស់រដ្ឋចិននេះផ្សារភ្ជាប់នៅនយោបាយចិននៅកម្ពុជាដែលធ្វើឲ្យកម្ពុជាមិនសូវមានផលចំណេញអ្វីទេ ខ្ញុំមិនស្វាគមន៍ទាំងស្រុងទេដោយសារខ្ញុំមើលឃើញភាពគ្រោះថ្នាក់មួយបើសិនជាយើងអភិយ័តទេយើងនឹងជាប់ទាំងជាប់ងងជាមួយនឹងប្រទេសចិនខ្លាយទៅជាម្ចាស់បំណុលឬមួយការជាប់បំណុលចិនហ្នឹងគឺជារឿងមួយដែលយើងកំពុងបារម្ភដែរហើយការដែលឲ្យកម្ចីទាំងឡាយហ្នឹងគឺជារឿងមួយដែលខុសគ្នាពីការវិនិយោគពីក្រុមហ៊ុនទាំងស្រុង ប្រទេសចិនបានផ្ដល់ជំនួយនិងកម្ចីយ៉ាងច្រើនដើម្បីលើកស្ទួយដល់ការអភិវឌ្ឍនានានៅកម្ពុជារបាយការណ៍វិទ្យាស្ថានសេដ្ឋកិច្ចកម្ពុជាបានរកឃើញថានៅទសវត្សរ៍ចុងក្រោយនេះប្រទេសកម្ពុជាបានទទួលជំនួយពីរដ្ឋាភិបាលចិនប្រមាណ $6,000 លានសហរដ្ឋអាមេរិកក្រុមហ៊ុនចិនវិញក៏គ្រោងនឹងវិនិយោគទឹកប្រាក់ប្រមាណ $2,000 លានទៀតដើម្បីសាងសង់រោងចក្រនានានៅកម្ពុជា ជំនួបរវាងរដ្ឋាភិបាលចិននិងមេដឹកនាំគណៈបកប្រឆាំងនេះជារបបថ្មីមួយទៀតឯអគ្គរដ្ឋទូតចិនសន្យាថានឹងធ្វើការសន្ទនាជាមួយលោកបើសិនជាមានបញ្ហាអ្វីមួយត្រូវជជែកគ្នានៅពេលខាងមុខនឹងការកសាងទំនាក់ទំនងគ្នាល្អការសន្យានេះហាក់ដូចជាចិនចង់ចាប់យកទំនាក់ទំនងទាំងពីររវាងបកប្រឆាំងនិងបកកណ្ដាលអំណាចដើម្បីពង្រីកទំនាក់ទំនងរបស់ខ្លួននៅគ្រាដែលចិនមានទំនាក់ទំនងកាន់តែស្អិតរមួតជាមួយរដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាហើយនោះខ្ញុំទីនសាការីយ៉ាវិទ្យុអស៊ីសេរីពីទីក្រុងភ្នំពេញ បាទលោកនាងជាទីមេត្រីជំនួបរបស់លោកកឹមសុខានិងឯកអគ្គរដ្ឋទូតចិនប្រព្រឹត្តទៅនៅថ្ងៃពុធទី 4 មីនានេះបាទនៅខេត្តសៀមរាបឯនោះវិញកម្ពុជាកំពុងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំគោលនយោបាយកម្រិតខ្ពស់ស្ដីអំពីសកម្មភាពអនុវត្តផែនការទីក្រុងអ៊ីស្តង់ប៊ុលសម្រាប់ការអភិវឌ្ឍប្រទេសក្រីក្រនៅក្នុងតំបន់អាស៊ីនិងប៉ាស៊ីហ្វិកចាប់ពីឆ្នាំ 2011 ដល់ឆ្នាំ 2020 កិច្ចប្រជុំនេះមានរយៈពេល 3 ថ្ងៃហើយកំពុងតែប្រព្រឹត្តទៅនៅក្នុងខេត្តសៀមរាបដោយមានប្រទេសអភិវឌ្ឍតិចតួចចំនួន 13 ប្រទេសចូលរួមលោកហងសយុទ្ធមានសេចក្តីរាយការណ៍អំពីរឿងនេះ មន្ត្រីរដ្ឋាភិបាលកម្ពុជារំពឹងទុកថាប្រទេសនេះអាចនឹងចាកចេញផុតពីការអភិវឌ្ឍតិចតួចហើយក្លាយទៅជាប្រទេសមានសេដ្ឋកិច្ចខ្លាំងក្លានៅអំឡុងឆ្នាំ 2020 ទៅឆ្នាំ 2030 ខាងមុខ ការរំពឹងទុកនេះត្រូវបានបញ្ចេញឲ្យដឹងនៅពេលដែលកម្ពុជាកំពុងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំគោលនយោបាយកម្រិតខ្ពស់ស្ដីពីសកម្មភាពអនុវត្តផែនការទីក្រុងអ៊ីស្តាន់ប៊ុលសម្រាប់ការអភិវឌ្ឍប្រទេសក្រីក្រនៅក្នុងតំបន់អាស៊ីនិងប៉ាស៊ីហ្វិក ឧបនាយករដ្ឋមន្ត្រីប្រចាំការនិងជាតំណាងនៃប្រមុខរដ្ឋាភិបាលកម្ពុជាគឺលោកគៀតឈុនលោកថ្លែងនៅក្នុងការបើកកិច្ចប្រជុំគោលនយោបាយកម្រិតខ្ពស់ស្ដីពីសកម្មភាពអនុវត្តផែនការទីក្រុងអ៊ីស្តាន់ប៊ុលសម្រាប់ការអភិវឌ្ឍប្រទេសក្រីក្រនៅក្នុងតំបន់អាស៊ីនិងប៉ាស៊ីហ្វិក
កាលពីព្រឹកថ្ងៃពុធទី4ខែមីនាថាសហគ្រាសខ្នាតតូចនិងមធ្យមមានតួនាទីសំខាន់ក្នុងការជួយជំរុញកំណើននិងអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាពេលបច្ចុប្បន្នរដ្ឋាភិបាលកំពុងកែសម្រួលក្របខ័ណ្ឌការងារសហគ្រាសខ្នាតតូចនិងមធ្យមដើម្បីឲ្យស៊ីគ្នានឹងគោលនយោបាយអភិវឌ្ឍឧស្សាហកម្មសម្រាប់ឆ្នាំ2015ទៅដល់ឆ្នាំ2025ខាងមុខលោកគៀតឈុនបញ្ជាក់ទៀតថាក្នុងរយៈពេលមួយទសវត្សរ៍កន្លងមកនេះកំណើនសេដ្ឋកិច្ចកម្ពុជាមានសន្ទុះលឿនដែលធ្វើឲ្យមានការកាត់បន្ថយគម្លាតឆ្ងាយពីគ្នារវាងអ្នកមាននិងអ្នកក្របានជាច្រើនពោលគឺមេគុណជីនីបានធ្លាក់ចុះពី0កណ្ដកសញ្ញា326ក្នុងឆ្នាំ2004មកត្រឹម0កណ្ដកសញ្ញា282នៅឆ្នាំ2011កម្ពុជាត្រូវបានវាយតម្លៃថាជាប្រទេសទី4ក្នុងសកលលោកដែលសម្រេចបានគោលដៅថាសវត្សរ៍ក្នុងការកាត់បន្ថយភាពពិការមុនកាលកំណត់ដោយថយចុះពី53%ក្នុងឆ្នាំ2004មកត្រឹមតែ 20.5% ឆ្នាំ2011និងមកក្រោម 18% នៅឆ្នាំ2014លោកគៀតឈុនឲ្យដឹងថាដើម្បីកាត់បន្ថយភាពក្រីក្រឲ្យបានឆាប់រហ័សគឺនៅឆ្នាំ2015នេះរដ្ឋាភិបាលបានបង្កើនថវិកាជាតិសម្រាប់ជំរុញវិស័យអប់រំវិស័យសុខាភិបាលកសិកម្មអភិវឌ្ឍជនបទហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធធារាសាស្ត្រនិងផ្លូវស្ពានជាដើមអ្នកស្រីសាមសាតអាក់តាអគ្គលេខាធិការរងអង្គការសហប្រជាជាតិនៃគណៈកម្មការសេដ្ឋកិច្ចសង្គម UNESCAP ប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកទទួលស្គាល់ថានៅក្នុងទសវត្សរ៍ចុងក្រោយនេះប្រទេសមួយចំនួននៅតំបន់អាស៊ីអាគ្នេយ៍ដូចជាកម្ពុជាឡាវនិងមីយ៉ាន់ម៉ាកំពុងឆ្លងផុតពីភាពរងគ្រោះផ្នែកសេដ្ឋកិច្ចទេសរដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មាធិការជាតិ ESCAP លោកលីថុចមានប្រសាសន៍ថាប្រទេសកម្ពុជាកំពុងស្ទុះចេញពីភាពក្រីក្របានលឿនជាងគេបើប្រៀបធៀបទៅនឹងប្រទេសមួយចំនួនទៀតនៅក្នុងតំបន់ដែលធ្លាប់មានសង្គ្រាមស៊ីវិលដូចគ្នាប្រទេសខ្លះគេហៅយើងជាកូនខ្លាមួយនៅតំបន់របស់យើងអញ្ចឹងមានតែគោលនយោបាយដឹកនាំប្រទេសរបស់យើងថាពិបាលកម្ពុជាដែលផ្លូវត្រូវក្នុងវិស័យគ្រប់គ្រងសេដ្ឋកិច្ចរបស់យើងនេះទី2ទៀតវិស័យសំខាន់ដែលគេលើកពីកម្ពុជាដែរគឺសន្តិភាពឲ្យតម្លៃសន្តិភាពខ្លាំងណាស់សន្តិភាពនេះហើយដែលជាស្នូលដែលនាំមកការអភិវឌ្ឍប្រវត្តិយ៉ាងគេហទំព័រជាភាសាអង់គ្លេសមួយឈ្មោះ Rural Poverty Portal ឲ្យដឹងថាបច្ចុប្បន្នក្នុងចំណោមប្រជាពលរដ្ឋកម្ពុជាជាង15លាននាក់គឺចំនួន4កណ្ដកសញ្ញា8លាននាក់កំពុងស្ថិតក្នុងភាពក្រីក្រ90% នៃប្រជាពលរដ្ឋក្រីក្រទាំងនោះជាអ្នករស់នៅទីជនបទដែលមានដីធ្វើកសិកម្មតិចតួចលោកលីថុចបានអះអាងថារដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវគោលដៅរួចហើយថានឹងធ្វើឲ្យប្រទេសនេះឆ្លងផុតពីការអភិវឌ្ឍតិចតួចចាប់ពីឆ្នាំ2020ទៅឆ្នាំ2030ខាងមុខខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីពីខេត្តសៀមរាបចាលោកនាងកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington របាយការណ៍រួមរបស់ក្រុមអង្គការសិទ្ធិមនុស្សអះអាងថារដ្ឋាភិបាលកម្ពុជាបរាជ័យក្នុងការអនុវត្តអនុសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងនយោបាយបើទោះបីជាកម្ពុជាបានចុះហត្ថលេខាផ្ដល់សច្ចាប័នទទួលយកមកអនុវត្តកាលពី20ឆ្នាំមុនក៏ដោយចាសសេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះលោកនាងនឹងបានស្ដាប់នាពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីអង្គជំនុំជម្រះសាលាដំបងនៃសាលាក្តីខ្មែរក្រហមនៅថ្ងៃទី4មីនានេះបន្តស្ដាប់សាក្សីជាអតីតអ្នកយាមនៅគុកក្រាំងតាច័ន្ទមួយរូបទៀតគឺឈ្មោះវ៉ាន់សឿនហៅសាន់សាក្សីរូបនេះជាសាក្សីរូបនេះថាសក្ខីកម្មដែលផ្ដល់ដោយសាក្សីខ្លះមិនពិតនោះទេលោកលេងម៉ាលីមានសេចក្តីរាយការណ៍សាក្សីវ៉ាន់សឿនហៅសាន់ដែលប្រាប់អង្គជំនុំជម្រះថាជាអតីតឆ្មាំគុកក្រាំងតាច័ន្ទនៅផ្នែករបងខាងក្រៅនិងជានារសានាំសម្បត្តិរវាងគុកនោះនិងមន្ទីរស្រុកត្រាំកោះបានថ្លែងថារឿងចាប់រំលោភផ្លូវភេទអ្នកទោសមិនពិតទេលោកវ៉ាន់សឿនបដិសេធរឿងនេះនៅពេលមេធាវីការពារក្តីជនជាប់ចោទនួនជាលើកយកសក្ខីកម្មរបស់សាក្សីម្នាក់ឈ្មោះសយសែនដែលថាឆ្មាំគុក2នាក់ក្នុងក្រុមរបស់លោកបានរំលោភអ្នកទោសស្ត្រីនិងការបោកសម្លាប់កុមារមកសួរបញ្ជាក់លោកវ៉ាន់សឿនម្ដងជា2ដងបាទជារឿងសម្លាប់ពិតមែនតែដោយរំលោភដូចគ្មានទេបាទនឹងផ្នែកខ្ញុំខាងក្រៅមិនដឹងដែរប៉ុន្តែបើចម្លើយដែលថាឲ្យចាប់រំលោភស្ត្រីក្នុងមានទោសនោះដូចថាគ្មានបើមានខ្ញុំអាចដឹងអាចឮខ្លះក្រែងខ្ញុំចេញមកវាគេរំលោភយ៉ាងម៉េចខ្ញុំអត់បានដឹងទេកន្លែងនឹងចំណុចនឹងមួយបាទ
កាលពីដើមខែកុម្ភៈសាក្សីឈ្មោះសយសែនដែលជាអតីតអ្នកទោសកុមារម្នាក់នៅគុកក្រាំងតាច័ន្ទបានផ្ដល់សក្ខីកម្មអំពីអក្រិតកម្មជាច្រើនដែលបានប្រព្រឹត្តនៅគុកក្រាំងតាច័ន្ទចាប់តាំងពីឆ្នាំ1974ដល់1979ក្នុងនោះលោកសយសែនក៏ជម្រាបអង្គជំនុំជម្រះអំពីការរំលោភអ្នកទោសស្ត្រី2នាក់ការបោកសម្លាប់កុមារនិងដើមត្នោតហើយវះយកប្រមាថអ្នកប្រព្រឹត្តទាំងនោះគឺជាឆ្មាំគុកដែលនៅក្នុងក្រុមជាមួយគ្នានឹងលោកវ៉ាន់សឿននេះទោះជាសាក្សីវ៉ាន់សឿនទទួលស្គាល់ថាមានការសម្លាប់មនុស្សនៅគុកនោះក្តីក៏លោកបដិសេធថាលោកមិនដែលឃើញការសម្លាប់អ្នកទោសផ្ទាល់ទេព្រោះនៅទីនោះមានព្រៃបាំងច្រើនក៏ប៉ុន្តែបន្ទាប់មកលោកវ៉ាន់សឿនប្រាប់សហព្រះរាជអាជ្ញាថាលោកធ្លាប់ឃើញគេវាយសួរចម្លើយអ្នកទោសខ្លះរហូតដល់ស្លាប់ហើយលោកក៏ធ្លាប់ឃើញការធ្វើទារុណកម្មសួរចម្លើយអ្នកទោសនៅគុកក្រាំងតាច័ន្ទនោះដោយច្រកក្បាលក្នុងថង់ផ្លាស្ទិកឲ្យថប់ដង្ហើម Did you observe that during the interrogations plastic bags or plastic was used against the prisoners តើលោកខ្លួនឯងផ្ទាល់នឹងបានសង្កេតឃើញដែរថានៅក្នុងពេលសួរចម្លើយនោះមានការប្រើថង់ផ្លាស្ទិកដោយគ្របបន្ថប់ដង្ហើមអ្នកទោសបាទខ្ញុំធ្លាប់ចូលដាំបាយ 3-4 ដងដែរបាទធ្លាប់ឃើញចឹងដែរបាទថ្មីបើសាក្សីរូបនេះជាឆ្មាំនៅគុកក្រាំងតាច័ន្ទនោះក្តីក៏លោកបញ្ជាក់អំពីការឈឺចាប់របស់លោកចំពោះអង្គជំនុំជម្រះដែរដោយថ្លែងថាលោកក៏មានសាច់ញាតិជាពូនិងមីងត្រូវគេសម្លាប់នៅទីនោះដែរលោកបញ្ជាក់ថាអ្នកដៃដល់ក្នុងការសម្លាប់នៅទីនោះគឺជាបេក្ខជនចំនួន6រូបដែលមានឈ្មោះដូចជាអាន់ពេញជេងឈៀងឈឿននិងមឿនសវនាការស្ដាប់សក្ខីកម្មរបស់សាក្សីវ៉ាន់សឿនដែលសួរដេញដោលដោយមេធាវីការពារក្តីជនជាប់ចោទនៅមិនទាន់បញ្ចប់ទេហើយសាលាដំបងនឹងបន្តស្ដាប់ការសួរដេញដោលសាក្សីនេះទៀតនៅព្រឹកថ្ងៃប្រហ័សទី5មីនាខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញបាទលោកនាងជាទីមេត្រីពលរដ្ឋខ្មែរម្នាក់ដែលជាអ្នកនាំផ្លូវនិងរៀបចំគម្រោងជំលៀសជនភៀសខ្លួនម៉ុងតាញ៉ាវៀតណាម36នាក់ពីខេត្តរតនគិរីមកក្រុងភ្នំពេញបានបង្ហាញខ្លួនបន្ទាប់ពីបាត់ដំណឹងអស់មួយសប្តាហ៍កន្លងទៅការបាត់ខ្លួននេះគណៈមានសេចក្តីរាយការណ៍មកថាសមត្ថកិច្ចប៉ូលីសខេត្តបានស្ទាក់ចាប់រថយន្តដឹកជញ្ជូនក្រុមម៉ុងតាញ៉ានៅតាមផ្លូវហើយបញ្ជូនពួកគេឲ្យទៅអាជ្ញាធរវៀតណាមបាទលោករដ្ឋាភិបាលមានសេចក្តីរាយការណ៍អំពីរឿងនេះពីខេត្តរតនគិរីមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សខេត្តរតនគិរីឲ្យដឹងថាអាជ្ញាធរវៀតណាមដោះលែងពលរដ្ឋខ្មែរម្នាក់នោះមកវិញនៅរសៀលថ្ងៃទី3ខែមីនាបន្ទាប់ពីឃុំខ្លួនគេនៅប្រទេសវៀតណាមជិត1សប្តាហ៍មន្ត្រីសម្របសម្រួលសមាគមអាត់ហុកខេត្តរតនគិរីលោកឆៃទីចាត់ទុកករណីនេះថាជាភាពមិនប្រក្រតីនាំឲ្យមានមន្ទិលសង្ស័យពីនីតិវិធីនៃការចាប់ខ្លួនពលរដ្ឋខ្មែរពីកម្ពុជាទៅវៀតណាមនិងបញ្ជូនខ្លួនពលរដ្ឋខ្មែររូបនេះពីវៀតណាមមកប្រទេសកម្ពុជាវិញលោកបញ្ជាក់ថាភរិយាពលរដ្ឋខ្មែរដែលបាត់ខ្លួនបានប្តឹងមកសមាគមអាត់ហុកខណៈមានសេចក្តីរាយការណ៍ថាប្តីគាត់ត្រូវបានចាប់ខ្លួនក្នុងទឹកដីខ្មែរជាមួយម៉ុងតាញ៉ាវៀតណាមហើយបាត់ដំណឹងតាំងពីថ្ងៃទី26រហូតមកសមាជិកវៀតណាមយកមកត្រឹមព្រំដែនប្រវត្តិហើយនៅវេលាម៉ោង3រសៀលសម័យយើងតាមសើបបន្ថែមទៀតតាមរយៈប្រពន្ធគាត់សាច់ញាតិបងប្អូនគាត់ហើយយើងបានទទួលតម្រុយលុះដល់ម៉ោង7ព្រឹកយើងទទួលបានខ្សែទូរស័ព្ទដែលគាត់កាន់ផ្ទាល់ខ្លួនដឹងថាគាត់ជាយើងបានរកឃើញគាត់ប្រកបមែនលោកខ្លានហឺនរស់នៅភូមិសំត្រកឃុំសើងស្រុកបកែវខេត្តរតនគិរីគឺជាអ្នករៀបចំគម្រោងនាំផ្លូវនិងដឹកជញ្ជូនម៉ុងតាញ៉ា3ក្រុមមានមនុស្ស36នាក់ពីស្រុកអូយ៉ាដាវនិងស្រុកលំផាត់កាលពីរាត្រីថ្ងៃទី25ចូលថ្ងៃទី26ខែកុម្ភៈឆ្ពោះទៅទីក្រុងភ្នំពេញបំណងស្វែងរកកិច្ចគាំពារសុំសិទ្ធិជ្រកកោនជាជនភៀសខ្លួនផ្នែកនយោបាយនៅទីក្រុងភ្នំពេញលោកបានផ្ដល់ដំណឹងមកក្រុមគ្រួសារនៅខេត្តរតនគិរីខណៈបានវិលមកដល់ទីក្រុងភ្នំពេញតែប៉ុន្មានម៉ោងលោកថាអាជ្ញាធរវៀតណាមបានបញ្ជូនលោកពីទីក្រុងហូជីមិញប្រទេសវៀតណាមតាមច្រកទ្វារព្រំដែនអន្តរជាតិបាវិតលោកខ្លានហឺនបញ្ជាក់ប្រាប់វិទ្យុអាស៊ីសេរីតាមទូរស័ព្ទនៅព្រឹកថ្ងៃទី4ខែមីនាថាប៉ូលីសខេត្តរតនគិរីបានចាប់បញ្ជូនលោកនិងម៉ុងតាញ៉ា36នាក់តាមច្រកទ្វារអន្តរជាតិស្រុកអូយ៉ាដាវទៅប្រគល់ឲ្យប៉ូលីសស្រុកដាកើខេត្តយ៉ាឡាយដោយមិនបានសួរបញ្ជាក់អត្តសញ្ញាណលោកជាពលរដ្ឋខ្មែរនោះទេលោកបន្តថាលោកត្រូវប៉ូលីសវៀតណាមឃុំខ្លួននៅស្រុកដាកើហើយបញ្ជូនបន្តទៅខេត្តយ៉ាឡាយ2ថ្ងៃទៀតនិងបញ្ជូនបន្តមកប្រគល់ឲ្យប៉ូលីសក្រុងហូជីមិញរយៈពេល4ថ្ងៃទៀតទើបប៉ូលីសវៀតណាមដឹកជញ្ជូនលោកមកប្រគល់ឲ្យប៉ូលីសខ្មែរនៅច្រកទ្វារព្រំដែនបាវិតប៉ូលីសវៀតណាមណាគេដាក់នៅយ៉ាឡាយ
ពីយុគពីសួរណយឲ្យបានគេដឹកទៅវិញទៅហូជីមិញទៅពេលនគរយើងហ្នឹងតបានយូរហើយម្សិលបានគេបញ្ជូនមកទៅអ្នកឯងទៅស្រុកអ្នកឯងវិញហើយយើងថាខ្ញុំមកដល់កន្លែងណាកន្លែងហ្នឹងចិត្តតលីទាំងអស់វិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យស្ថានទូតវៀតណាមសូមបញ្ជាក់បញ្ហានេះបានទេនៅថ្ងៃទី4ខែមីនាដោយឡែកអ្នកនាំពាក្យសាលាខេត្តរតនគិរីលោកមឹងស៊ីនៀតធ្លាប់បានបដិសេធជាបន្តបន្ទាប់ថាអាជ្ញាធរខេត្តមិនបានដឹងពីការចាប់ខ្លួនម៉ុងតញ្ញា36នាក់និងពលរដ្ឋខ្មែរអ្នកនាំផ្លូវនោះទេយ៉ាងនេះក្តីមន្ត្រីសិទ្ធិមនុស្សលោកឆៃធីឲ្យដឹងនៅព្រឹកថ្ងៃទី4ខែមីនាថាលោកខ្លានហើនបានមកកាន់ការិយាល័យសិទ្ធិមនុស្សអាត់ហុកនិងការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅទីក្រុងភ្នំពេញដើម្បីផ្តល់ព័ត៌មាននិងឯកសារស្តីពីការបាត់ខ្លួនរបស់លោកខ្ញុំរដ្ឋាភិបាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីបាទពីខេត្តព្រះសីហនុឯនោះវិញតំណាងប្រជាពលរដ្ឋឬអាជីវករចំនួន32តូបនៅឆ្នេរអូឈើទាលមានទីតាំងនៅទល់មុខអតីតអារីស្តុនស្ថិតក្នុងសង្កាត់4ក្រុងនិងខេត្តព្រះសីហនុបានស្វែងរកកិច្ចអន្តរាគមន៍ពីអាជ្ញាធរខេត្តឲ្យជួយទប់ស្កាត់សកម្មភាពគំរាមកំហែងរបស់កងរាជអាវុធហត្ថដែលស៊ីឈ្នួលយាមដីឲ្យក្រុមហ៊ុនសុខាហើយដែលបានមកគំរាមពួកគាត់ឲ្យរុះរើតូបលក់ដោយគ្មានដំណោះស្រាយតំណាងប្រជាពលរដ្ឋនិងអាជីវករលោកស្រីភឿកសុខេនបានឲ្យដឹងថាកាលពីព្រឹកថ្ងៃពុធទី14ខែមីនានេះពួកគាត់មានគ្នាចំនួន10នាក់បានលើកគ្នាទៅជួបលោកចិនសរិនអភិបាលក្រុងព្រះសីហនុដល់សាលាក្រុងដើម្បីឲ្យលោកជួយអន្តរាគមន៍បញ្ឈប់សកម្មភាពគំរាមកំហែងទៅលើពួកគាត់ដែលរស់នៅលើឆ្នេរអូឈើទាលតាំងពីឆ្នាំ2007មកជាងនេះទៅទៀតក្រុមហ៊ុនសុខាក៏បានបញ្ជាឲ្យសមត្ថកិច្ចកងរាជអាវុធហត្ថខេត្តនេះបិទផ្លូវដើរចេញចូលទៅទីតាំងលក់ដូររបស់ពួកគាត់ដោយមិនឲ្យឆ្លងកាត់ថែមទៀតផងអ្នកស្រីបន្តថាក្រុមហ៊ុនសុខាមិនទាន់បានផ្ដល់សំណងអ្វីទាំងអស់ឲ្យអាជីវករពួកគាត់ទាំង32តូបនៅឆ្នេរអូឈើទាលដោយតំណាងក្រុមហ៊ុននេះបានអះអាងនាពេលកន្លងមកនោះទេចុងក្រោយខ្ញុំសនំពរទៅអាជ្ញាធរនិងសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ហើយសនំពរទៅប្រធានរដ្ឋសភាទៅគណៈកម្មការទី1សនំពរទៅប្រមុខរាជរដ្ឋាភិបាលសូមឲ្យជួយពិនិត្យសើរើឡើងវិញនៅបញ្ហាដែលពាក់ព័ន្ធជាមួយប្រជាពលរដ្ឋដែលរងគ្រោះទាំង32គ្រួសារព្រោះអនុសាសន៍របស់សម្ដេចបានលើកឡើងថ្ងៃ18ខែកញ្ញាគឺខ្ញុំចាំច្បាស់សម្ដេចបានមានអនុសាសន៍ថាបើក្រុមហ៊ុនណាអភិវឌ្ឍប៉ះពាល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋត្រូវតែឲ្យរៀបចំដោះស្រាយឲ្យប្រជាពលរដ្ឋមិនឲ្យបណ្ដេញចេញដោយគ្មានសំណងទេហើយបើក្រុមហ៊ុនណាបានអាជ្ញាប័ណ្ណពីរាជរដ្ឋាភិបាលហើយមិនអភិវឌ្ឍត្រូវតែដកដីនឹងជូនរដ្ឋជូនឲ្យប្រជាពលរដ្ឋប្រកបអាជីវកម្មវិញបាទតើទៅនឹងបញ្ហានេះលោកចិនសរិនអភិបាលក្រុងព្រះសីហនុបានអនុញ្ញាតឲ្យតំណាងពលរដ្ឋទាំង32គ្រួសារនៅឆ្នេរអូឈើទាលបានចូលទៅសាលប្រជុំរបស់សាលាក្រុងហើយបានសន្យាបញ្ជូនមន្ត្រីឲ្យចុះពិនិត្យលើករណីនេះទោះជាយ៉ាងណាក៏ដោយកាលពីព្រឹកថ្ងៃពុធខែមីនាមិនឃើញមានកម្លាំងកងរាជអាវុធយាមដីឲ្យក្រុមហ៊ុនសុខាបង្ហាញខ្លួននៅឆ្នេរអូឈើទាលត្រង់ចំណុចតូបលក់ដូររបស់អាជីវករទាំង32គ្រួសារទេក៏ប៉ុន្តែមានឃើញកម្លាំងស្លៀកពាក់ស៊ីវិលបង្ហាញខ្លួននៅក្បែរទីតាំងមានទំនាស់នោះបញ្ហានេះដែរលោកខុនសវឿនមន្ត្រីស៊ើបអង្កេតអង្គការលីកាដូប្រចាំខេត្តសីហនុបង្ហាញទស្សនៈថាអាជ្ញាធរថ្នាក់ជាតិឬខេត្តគួរជួបដោះស្រាយចំនួនដីធ្លីរវាងចំនួនរវាងពលរដ្ឋ32គ្រួសារនៅចុងឆ្នេរអូឈើទាលជាមួយក្រុមហ៊ុនសុខាឲ្យបានចប់ដោយមិនត្រូវទុកចំនួននេះអូសបន្លាយយូរតទៅទៀតទេបាទលោកនាងជាទីមេត្រីកម្ពុជានិងសហព័ន្ធរុស្ស៊ីជិតបញ្ចប់សេចក្តីព្រាងសន្ធិសញ្ញាបច្ចុប្បន្នដើម្បីអនុញ្ញាតឲ្យប្រទេសកម្ពុជាចាប់បញ្ជូនមហាសេដ្ឋីលោក Sergei Polonsky ដែលកំពុងរត់គេចពីការចាប់ខ្លួនរបស់អាជ្ញាធររុស្ស៊ីហើយមកសម្ងំខ្លួននៅប្រទេសកម្ពុជាសារព័ត៌មានរុស្ស៊ី Sputnik បានដកស្រង់សម្ដីរបស់ការបរទេសរុស្ស៊ីលោក Sergei Lavrov ផ្សាយនៅថ្ងៃពុធនេះថាសេចក្តីព្រាងនេះធ្វើឡើងក្រោយពីរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកហៅណាំហុងបានជួបពិភាក្សានឹងលោក Sergei Lavrov ក្នុងដំណើរទស្សនកិច្ចផ្លូវរដ្ឋមួយនៅទីក្រុងមូស្គូសេចក្តីព្រាងនឹងបញ្ចប់ក្នុងកិច្ចប្រជុំចុងក្រោយមួយផ្សេងទៀតនៅខែនេះហើយបន្ទាប់មកប្រទេសទាំងពីរនឹងចុះហត្ថលេខាលើសន្ធិសញ្ញាបច្ចុប្បន្ននោះតែម្ដងកាលពីខែមករាឆ្នាំ2014លោក Sergei Polonsky អាយុ41ឆ្នាំបានត្រូវតុលាការកម្ពុជាដោះលែងក្រោយពេលបើកសវនាការបិទទ្វារបន្ទាប់ពីបានឃុំខ្លួនអស់រយៈពេល2ខែមកតាមរយៈការស្នើសុំរបស់រដ្ឋាភិបាលក្រុងមូស្គូមន្ត្រីនាំពាក្យក្រសួងការបរទេសនិងក្រសួងយុទ្ធភ័ពកម្ពុជាបដិសេធមិនធ្វើអត្ថាធិប្បាយចំពោះសេចក្តីព្រាងធ្វើសន្ធិសញ្ញាបច្ចុប្បន្ននោះទេ
លោក Sergei Polonsky ដែលបើកក្រុមហ៊ុនអចលនទ្រព្យមួយនៅកម្ពុជាត្រូវបានគេចោទថាបានបោកប្រាក់គេនៅប្រទេសរុស្ស៊ីចំនួន$175 លានសហរដ្ឋអាមេរិកកាលពីឆ្នាំ2013លោក Sergei Polonsky ជាអតីតប្រធានក្រុមហ៊ុន Mirat Group និងជនជាតិរុស្ស៊ីជាគូកន2នាក់ទៀតត្រូវបានតុលាការខេត្តព្រះសីហនុចោទពីបទប្រើអំពើហិង្សាដោយចេតនានិងឃុំឃាំងខុសច្បាប់ទៅលើកម្មករខ្មែរចំនួន6នាក់ក៏ប៉ុន្តែក្រោយមកក្រសួងមហាផ្ទៃបានស្នើសុំដោះលែងលោក Sergei Polonsky ឲ្យនៅក្រៅឃុំដោយសំអាងថារឿងក្តីនេះជាបទល្មើសមជ្ឈិមបាទលោកអ្នកនាងជាទីមេត្រីព្រះមហាក្សត្រនៃប្រទេសកម្ពុជាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីនិងព្រះរាជមាតានរោត្តមមុនីមាត្រសីហនុនឹងយាងទៅពិនិត្យព្រះរាជសុខភាពនៅទីក្រុងប៉េកាំងប្រទេសចិនចាប់ពីថ្ងៃទី5ខែមីនានេះតទៅព្រះរាជសារចុះថ្ងៃទី4មីនាដែលឡាយប្រវាសលេខាដោយព្រះបរមនាថនរោត្តមសីហមុនីបានផ្ញើសារដល់សាធារណជនពីអវត្តមានរបស់ទ្រង់ក្នុងប្រទេសមួយរយៈព្រះរាជសារបន្តថាលោកជាស៊ីមប្រធានព្រឹទ្ធសភានឹងទទួលឋានៈជាប្រមុខរដ្ឋស្ដីទីខណៈដែលព្រះមហាក្សត្រទ្រង់មិនមានព្រះរាជវត្តមាននៅក្នុងប្រទេសកម្ពុជាព្រះបរមនាថនរោត្តមសីហមុនីនិងសម្ដេចម៉ែទ្រង់យាងទៅពិនិត្យព្រះរាជសុខភាពនៅប្រទេសចិនរៀងរាល់6ខែម្ដងតាមការណាត់របស់គ្រូពេទ្យលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ VTV អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់ការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ទទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ផ្ដោតអំពីក្រុមអង្គការសិទ្ធិមនុស្សថារដ្ឋាភិបាលកម្ពុជាបរាជ័យក្នុងការអនុវត្តអនុសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងនយោបាយจากគណៈបកប្រជាជនកម្ពុជាមានព្រៀបជាងគណៈបកប្រឆាំងក្នុងការធ្វើសេចក្តីព្រាងច្បាប់បោះឆ្នោតថ្មីនីតិខ្មែរកម្ពុជាក្រោមនឹងជម្រាបជូនអំពីមូលហេតុជំរុញឲ្យបារាំងចាប់យកកម្ពុជាក្រោមធ្វើជាទឹកដីអាណានិគមនិយមរបស់ខ្លួនហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់ចាសសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់សេចក្តីរាយការណ៍ទាំងនេះជាបន្តបន្ទាប់ដោយមេត្រីក្តីរាយការណ៍ពិស្ដាចាលោកនាងជាទីមេត្រីគណៈកម្មការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដែលមានមូលដ្ឋាននៅទីក្រុងហ្សឺណែវនៃប្រទេសស្វីសក្រុងនឹងបើកកិច្ចប្រជុំត្រួតពិនិត្យរបាយការណ៍ស្តីពីស្ថានភាពសិទ្ធិពលរដ្ឋនិងនយោបាយនៃបណ្ដាប្រទេសមួយចំនួនដែលរួមទាំងកម្ពុជាផងនៅថ្ងៃទី17និង18ខែមីនាខាងមុខចាស្របគ្នានេះក្រុមអង្គការសិទ្ធិមនុស្សក៏បានរួមគ្នាដាក់របាយការណ៍ទៅអង្គការសហប្រជាជាតិដែរហើយបានអះអាងថាស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាគឺនៅពុំទាន់ឆ្លើយតបទៅតាមការព្រមព្រៀងរបស់រដ្ឋាភិបាលជាមួយនឹងអង្គការសហប្រជាជាតិនៅឡើយចាអ្នកស្រីសុជីវីរាយការណ៍របាយការណ៍របស់ក្រុមអង្គការសិទ្ធិមនុស្សអះអាងថារដ្ឋាភិបាលកម្ពុជាបានបរាជ័យក្នុងការអនុវត្តអនុសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងនយោបាយដែលរដ្ឋាភិបាលបានចុះហត្ថលេខាផ្ដល់សច្ចាប័នទទួលយកមកអនុវត្តកាលពី20ឆ្នាំមុនរបាយការណ៍រួមចេញដោយក្រុមសម្ព័ន្ធអង្គការមិនមែនរដ្ឋាភិបាលការពារសិទ្ធិមនុស្សហៅកាត់ថា FIT ដែលមានមូលដ្ឋាននៅទីក្រុងប៉ារីនិងអង្គការដៃគូចំនួន2ទៀតគឺសមាគមការពារសិទ្ធិមនុស្សអាត6និងអង្គការ Liga-do ប្រធានសម្ព័ន្ធអង្គការ FIT លោក Karim Lahidjiមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍ដែលចេញកាលពីថ្ងៃទី3ខែមីនាថារដ្ឋាភិបាលកម្ពុជានៅមានចំណុចខ្វះខាតច្រើនក្នុងការអនុវត្តអនុសញ្ញាស្តីពីសិទ្ធិពលរដ្ឋនិងនយោបាយរយៈពេលជាង20ឆ្នាំបានកន្លងផុតហើយចាប់តាំងពីកម្ពុជាបានទទួលយកអនុសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងនយោបាយក្នុងរយៈពេលនេះរដ្ឋាភិបាលរបស់លោកហ៊ុនសែនមិនបានប្រឹងប្រែងអនុវត្តអនុសញ្ញានេះទេឬបានធ្វើឲ្យមានការផ្លាស់ប្ដូរតិចតួច
របាយការណ៍ដែលមានកម្រាស់25ទំព័ររបស់ក្រុមអង្គការមិនមែនរដ្ឋាភិបាលបានរៀបរាប់ពីការរំលោភបំពានសិទ្ធិពលរដ្ឋដោយកងកម្លាំងសន្តិសុខរបស់រដ្ឋាភិបាលគិតចាប់តាំងពីឆ្នាំ2013មកមានពលរដ្ឋប្រមាណ10នាក់យ៉ាងតិចត្រូវសម្លាប់ដោយជាប់ទាក់ទងនឹងការប្រើប្រាស់កងកម្លាំងប្រដាប់អាវុធហើយក្រោយមកពុំមានការស៊ើបអង្កេតជាក់លាក់ដើម្បីនាំអ្នកប្រព្រឹត្តល្មើសមកទទួលខុសត្រូវឬហៅថាបន្តឲ្យមានវប្បធម៌នីតិរដ្ឋភាពស្របគ្នានេះស្ថានភាពក្នុងពន្ធនាគារភាគច្រើនកំពុងបង្ហាញថាបានធ្លាក់ចុះទាបបើប្រៀបធៀបនឹងបទដ្ឋានដែលកំណត់ដោយអង្គការសហប្រជាជាតិបញ្ហាទាំងនោះរួមមានភាពចង្អៀតណែនខ្វះអាហារខ្វះអនាម័យខ្វះការថែទាំសុខភាពដ៏ត្រឹមត្រូវនិងបញ្ហានៅក្នុងការផ្ដល់តម្លៃដល់អ្នកជាប់ឃុំជាដើមជាមួយគ្នានេះដែរច្បាប់មួយចំនួនកំពុងរារាំងសិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌រារាំងសេរីភាពបញ្ចេញមតិការជួបប្រជុំដោយសន្តិវិធីនិងសេរីភាពសមាគមក្នុងចំណោមច្បាប់ទាំងនោះមានច្បាប់ថ្មីសំខាន់ចំនួន3ពាក់ព័ន្ធនឹងប្រព័ន្ធតុលាការដែលគ្រប់គ្រងគ្រប់ទិដ្ឋភាពនៃប្រព័ន្ធយុត្តិធម៌ក្រៅពីនេះកន្លងទៅរដ្ឋាភិបាលបានប្រើប្រាស់ក្រមព្រហ្មទណ្ឌដោយចោទប្រកាន់ពីបទផ្សាយព័ត៌មានមិនពិតនិងបទញុះញង់រួមនឹងការចាប់ខ្លួនសកម្មជនសិទ្ធិមនុស្សសហជីពនិងសកម្មជនបកប្រឆាំងសេរីភាពបញ្ចេញមតិក៏ត្រូវបានគំរាមកំហែងដោយមាត្រាមួយចំនួននៅក្នុងច្បាប់ប្រឆាំងអំពើពុករលួយលើសពីនេះក្រុមអង្គការសិទ្ធិមនុស្សក៏បារម្ភពីច្បាប់មួយចំនួនទៀតមានច្បាប់គ្រប់គ្រងអង្គការសមាគមនិងសហជីពដោយលើកឡើងថាក៏ជាច្បាប់ដែលរឹតបន្តឹងសេរីភាពបញ្ចេញមតិនិងសិទ្ធិជួបប្រជុំដែរប្រសិនបើច្បាប់ទាំងនោះត្រូវអនុម័តចំណែកក្តីបារម្ភថ្មីទៀតរបស់ក្រុមអង្គការមិនមែនរដ្ឋាភិបាលគឺច្បាប់ទប់ស្កាត់ឧក្រិដ្ឋកម្មតាមប្រព័ន្ធអ៊ីនធឺណិតនៅពេលដែលអ៊ីនធឺណិតគឺជាឧបករណ៍ដែលកំពុងប្រើប្រាស់ដោយក្រុមអង្គការសង្គមស៊ីវិលអ្នកការពារសិទ្ធិមនុស្សនិងសកម្មជនការងារសង្គមក្រៅពីនេះរបាយការណ៍ក៏បានលើកឡើងពីការជួញដូរកម្លាំងពលកម្មពលរដ្ឋទៅក្រៅប្រទេសរួមមានប្រទេសថៃនិងម៉ាឡេស៊ីជាដើមដែលបញ្ហាទាំងនោះនៅតែចោទឡើងមិនទាន់អាចដោះស្រាយបាននៅឡើយក្រៅពីលើកឡើងនៅបញ្ហាទាំងឡាយក្រុមអង្គការការពារសិទ្ធិមនុស្សក៏បានលើកឡើងនៅអនុសាសន៍ចំនួន40ចំណុចផ្ដល់ទៅរដ្ឋាភិបាលដោយសង្ឃឹមថាចំណុចទាំងនោះនឹងជួយធានាដល់ការគោរពសិទ្ធិពលរដ្ឋនិងនយោបាយនៅកម្ពុជាប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកធុនសារាយមានប្រសាសន៍ថារដ្ឋាភិបាលត្រូវពិចារណាឡើងវិញក្នុងការធានាសេរីភាពបញ្ចេញមតិនិងយុត្តិធម៌សង្គមត្បិតសេរីភាពបញ្ចេញមតិនិងយុត្តិធម៌សង្គមគឺជាសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋនិងជាមូលដ្ឋាននៃការអនុវត្តលទ្ធិប្រជាធិបតេយ្យសំខាន់ជាងគេគឺធ្វើឲ្យដល់នៅសិទ្ធិសេរីភាពនេះឲ្យបានទូលំទូលាយហើយឲ្យមានការបើកការចិត្តទូលាយរបស់អ្នកដឹកនាំហ្នឹងធ្វើយ៉ាងម៉េចគឺថាត្រូវតែស្ដាប់ការឈឺចាប់ទុកកង្វល់បញ្ហារបស់ប្រជាជននឹងឲ្យបានជាអតិបរមាយើងមិនត្រូវលឺសូរប្រជាពលរដ្ឋខឹងមិនសប្បាយចិត្តនោះយើងទៅប្រក្រាបទប់គាត់មិនឲ្យគាត់និយាយមិនឲ្យគាត់បញ្ចេញមតិនោះទេអាហ្នឹងហើយដែលជាបញ្ហាសំខាន់ហើយរដ្ឋរបស់យើងត្រូវតែពង្រឹងនៅប្រព័ន្ធដោះស្រាយចំនួនហើយនឹងតុលាការគឺពិសេសឲ្យមានភាពយុត្តិធម៌ឡើងមិនមែនជាកន្លែងសម្រាប់ទិញនិងលក់ឬមួយក៏ដោះដូរយុត្តិធម៌នេះគឺជាកន្លែងដែលផ្ដល់នូវយុត្តិធម៌ឲ្យបានត្រឹមត្រូវលើសពីនេះលោកធុនសារាយក៏បានលើកឡើងពីទួនាទីរបស់កងកម្លាំងប្រដាប់អាវុធដែលត្រូវតែមានទួនាទីការពារសិទ្ធិពលរដ្ឋកងប្រដាប់អាវុធគឺជាកងប្រដាប់អាវុធរបស់ជាតិទាំងមូលសម្រាប់បម្រើសង្គមទាំងមូលមិនមែនកងប្រដាប់អាវុធសម្រាប់បម្រើបុគ្គលណាមួយបម្រើក្រុមបកពួកណាមួយទេហើយខ្ញុំគិតថាគណៈបកនយោបាយដែលបកប្រគល់ប្រជែងគ្នានៅពេលខាងមុខនេះគឺត្រូវតែបង្ហាញនូវគោលនយោបាយដើម្បីធ្វើយ៉ាងម៉េចឲ្យស្ថាប័នកងប្រដាប់អាវុធនិងតុលាការនេះឲ្យទៅជាស្ថាប័នដែលមានលក្ខណៈឯករាជ្យដើម្បីបម្រើសង្គមទាំងមូលឲ្យបានត្រឹមត្រូវហើយបើមិនអញ្ចឹងទេហើយទុកស្ថាប័នទាំងពីរនេះនៅក្រមអធិបុលរបស់ខ្លួនរបស់ក្រុមខ្លួនអានេះខ្ញុំគិតថាក្រុមនោះមិនមែនជាអ្នកដែលមានភាពស្មោះត្រង់ចំពោះប្រទេសជាតិយើងទេឆ្លើយតបនឹងការលើកឡើងនេះប្រធានគណៈកម្មការសិទ្ធិមនុស្សកម្ពុជាលោកម៉ាក់សម្បត្តិមានប្រសាសន៍ថារយៈពេលជាង20ឆ្នាំហើយដែលក្រុមអង្គការសិទ្ធិមនុស្សចេះតែបន្តរិះគន់រដ្ឋាភិបាលមិនឈប់ឈរលោកបន្តថាប្រសិនបើការរិះគន់នោះដើម្បីការពារសិទ្ធិពលរដ្ឋទាំងអស់លោកទទួលយកប៉ុន្តែការរិះគន់កន្លងមកហាក់ដូចជាដើម្បីផលប្រយោជន៍របស់ក្រុមខ្លួនឬមានអ្វីលាក់បាំងនៅពីក្រោយទាំងអស់គ្នាយើងធ្វើការងារសិទ្ធិមនុស្សខ្ញុំចង់ធ្វើការងារសិទ្ធិមនុស្សដើម្បីមនុស្សទូទៅទាំងអស់គ្នាមិនមែនធ្វើការងារសិទ្ធិមនុស្សដើម្បីអ្វីមួយទេណាដើម្បីបម្រើអ្វីមួយឬមួយដើម្បីផលប្រយោជន៍អ្វីមួយខ្ញុំចង់និយាយចំទេណាសិទ្ធិមនុស្សធ្វើដើម្បីទាំងអស់គ្នាអានឹងវាបានជោគជ័យហើយលោកមុំសម្បត្តិបញ្ជាក់ថាបច្ចុប្បន្ននេះរដ្ឋាភិបាលប្រឹងប្រែងការពារសិទ្ធិពលរដ្ឋផងនិងរក្សាសន្តិសុខសណ្ដាប់ធ្នាប់ផងដើម្បីធានាថាកម្ពុជាជាប្រទេសនីតិរដ្ឋហើយ
ខ្ញុំឆ្ងល់គាត់ថាគុំសិវលគាត់ថាកម្ពុជាវាគ្មានសេរីភាពគ្មានអីគាត់អត់មានមើលទេគណៈបកនយោបាយទាំងហើយប្រមាណនៅប្រទេសកម្ពុជានោះគាត់អង្គការសមាគមនឹងវា 4000 អង្គការជាងនេះហើយសារព័ត៌មានប្រមាណ 7-800 គាត់សារព័ត៌មានទៅស្អីហើយវិទ្យុទូទួល 100 ជាងហើយសារព័ត៌មានទាំងអស់ហ្នឹងបានតែចង់ទៅសេអីក៏ទៅសេទៅមិនដែលទៅត្រួតពិនិត្យមុនតោះអាហ្នឹងហើយគេហៅសេរីភាពនោះហើយចង់ធ្វើម៉េចចង់ឲ្យសេរីភាពរបស់ប្រទេសកម្ពុជាហ្នឹងខ្លាចទៅជាអាណាធិបតេយ្យចង់ពីណាធ្វើអីក៏បានដែរអញ្ចឹងបកកអាណាធិបតេយ្យពេញទៅខ្ញុំគាត់ប្រាប់ថាកាលណាប្រទេសអត់គោរពច្បាប់តែមានចប់ភាពអាណាធិបតេយ្យគឺអ្នកខ្លាំងគឺឈ្នះហើយជាមិនអត់អីពីការគ្រោះថ្នាក់ដល់សង្គមហ្នឹងអញ្ចឹងបានរដ្ឋាភិបាលប្រទេសណាក៏ដូចប្រទេសណាដែរត្រូវមានវិធានការទប់ស្កាត់ហើយបាទធ្វើមិនឲ្យតែមានព្រំដែនដែលកំណត់ក្នុងច្បាប់ទៅចប់ហើយបាទលោកមកសមត្ថបញ្ជាក់ថាក្រុមការងាររបស់លោកដែលរួមមានមន្ត្រីជំនាញមកពីតាមបណ្ដាក្រសួងស្ថាប័នពាក់ព័ន្ធមួយចំនួននឹងទៅកាន់ទីក្រុងហ្សឺណែវនៅពាក់កណ្ដាលខែមិនិនានេះដើម្បីទៅការពាររបាយការណ៍ដែលជាស្នាដៃប្រឹងប្រែងអនុវត្តរបស់រដ្ឋាភិបាលនៅចំពោះមុខគណៈកម្មការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភ្នំពេញលោកអ្នកនាងជាទីមេត្រីសេចក្តីព្រាងច្បាប់បោះឆ្នោតថ្មីដែលក្រុមការងារគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានពិភាក្សាគ្នាជាង3ខែកន្លងមកដល់ចម្រូងចម្រាសនោះនៅទីបំផុតក្រុមការងារនៃគណៈបកទាំងពីរបានសម្រេចជាចុងក្រោយនិងក្រុងដាក់ឲ្យសភាអនុម័តនាពេលខាងមុខจากក្រុមអង្គការសង្គមស៊ីវិលលើកឡើងថាសេចក្តីព្រាងច្បាប់ថ្មីនេះមិនធានាឲ្យការបោះឆ្នោតប្រកបដោយតម្លាភាពត្រឹមត្រូវសេរីនិងយុត្តិធម៌ទាំងស្រុងនោះឡើយចាំមិនតែប៉ុណ្ណោះច្បាប់នេះនឹងមានការរឹតបន្តឹងជាងច្បាប់ចាស់ទៅទៀតបើសិនជាគណៈបកទាំងពីរមិនកែប្រែចំណុចមួយចំនួននោះចាសសូមស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកទីនហ្សាការីយ៉ាដូចតទៅក្រុមការងារគណៈបកទាំងពីរនឹងយកសេចក្តីព្រាងច្បាប់បោះឆ្នោតថ្មីមកពិភាក្សាជាសាធារណៈនៅក្នុងសិក្ខាសាលានៅថ្ងៃច័ន្ទទី9មីនាសប្តាហ៍ក្រោយក្រុមនៃវិភាគលើកឡើងថាទោះបីជាសេចក្តីព្រាងច្បាប់នេះនឹងត្រូវបានក្រុមការងារគណៈបកទាំងពីរនឹងលើកយកមកពិភាក្សាពីគ្រប់មជ្ឈដ្ឋានក៏ដោយក៏ប៉ុន្តែសេចក្តីព្រាងច្បាប់នេះនៅទីបំផុតសភាជាអ្នកអនុម័តជាចុងក្រោយដដែលក្រុមអង្គការសង្គមស៊ីវិលព្រួយបារម្ភខ្លាចអនុសាសន៍របស់ពួកគាត់មិនត្រូវបានសភាយកខ្លឹមសារមួយចំនួនដែលពួកគេស្នើឡើងដាក់បញ្ចូលទៅក្នុងច្បាប់នេះពីព្រោះការធ្វើវិសោធនកម្មច្បាប់បោះឆ្នោតនេះហាក់ដូចជាធ្វើទៅតាមឆន្ទៈរបស់គណៈបកប្រជាជនកម្ពុជាសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតហៅថាអេរ៉ាបានបើកកិច្ចពិភាក្សាគ្នាជាមួយអង្គការសង្គមស៊ីវិលជាច្រើនទៀតស្នើឲ្យគណៈបកទាំងពីរដកចេញចំនួន2មាត្រាពីសេចក្តីព្រាងច្បាប់បោះឆ្នោតនេះរួមមានមាត្រា83ថ្មីដែលអនុញ្ញាតឲ្យមន្ត្រីតុលាការយោធានិងមន្ត្រីនគរបាលជាតិចូលរួមឃោសនាបោះឆ្នោតនោះនិងមាត្រា91ថ្មីចែងពីភាពអព្យាក្រឹតភាពឥតលំអៀងរបស់សង្គមស៊ីវិលលើសពីនេះទៀតនឹងអាចទទួលការផាកពិន័យពី10លានទៅ20លានរៀលបើសិនជានិយាយដល់ការប្រមាថគណៈបកនយោបាយណាមួយនោះប្រធានគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាលោកកុលបញ្ញានិងជាតំណាងសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតមានប្រសាសន៍ថាក្រៅពីមាត្រាទាំងពីរនេះនៅមានចំណុចជាច្រើនទៀតដែលសង្គមស៊ីវិលព្រួយបារម្ភពីការរដ្ឋបတ်ចំពោះច្បាប់បោះឆ្នោតលោកបញ្ជាក់ទៀតថានៅមានចំណុចជាច្រើនមិនបានដាក់បញ្ចូលទៅក្នុងច្បាប់នេះដូចជាការកំណត់ថវិការបស់គណៈបកនយោបាយនៅពេលឃោសនានិងការបែងចែកអាសនៈមិនត្រូវបានគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិយកមកពិភាក្សានោះទេឧទាហរណ៍ក្រុមហ៊ុនដ៏ច្រើនឲ្យលុយទៅគណៈបកដែលបានកំណត់ផងហើយពួកគេសិតតែមានអានេះផលប្រយោជន៍ទាញយកអានេះកម្រៃផលប្រយោជន៍ពីរឿងនយោបាយពីរឿងអីហើយក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយខ្លះទៅឃោសនាឲ្យគណៈបកនយោបាយពេញតាមចិត្តហើយសិតតែរឿងតាក់ទិនផលប្រយោជន៍ផងហើយអង្គការមានរដ្ឋាភិបាលមិនមែនជាអង្គការប្រកបផលប្រយោជន៍មិនកម្រៃផងរឿងនេះយើងទៅបិទសេរីភាពនៅក្នុងសិក្ខាសាលានៅថ្ងៃច័ន្ទទី9មីនាដើមសប្តាហ៍ក្រោយនេះក្រុមការងារគណៈបកទាំងពីរនឹងយកច្បាប់ចំនួន2ដែលខ្លួនបានធ្វើដាក់ពិភាក្សានៅក្នុងសិក្ខាសាលានោះរួមមានសេចក្តីស្នើច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រក្រុមអង្គការសង្គមស៊ីវិលមើលឃើញថាការធ្វើសេចក្តីព្រាងច្បាប់បោះឆ្នោតនេះគណៈបកប្រជាជនកម្ពុជាកេងចំណេញបានច្រើនជាងគណៈបកសង្គ្រោះជាតិហើយថាគណៈបកកាន់អំណាចគ្មានឆន្ទៈពិតប្រាកដក្នុងការធ្វើវិសោធនកម្មច្បាប់បោះឆ្នោតឲ្យមានភាពប្រសើរឡើងនិងត្រឹមត្រូវពិតប្រាកដទេរាល់ការទាមទាររបស់គណៈបកសង្គ្រោះជាតិឬអង្គការសង្គមស៊ីវិលចំពោះការធ្វើសេចក្តីព្រាងច្បាប់នេះ
នៅទីបំផុតគណៈបកសង្គ្រោះជាតិនៅតែសម្រេចតាមការចង់បានរបស់គណៈបកប្រជាជនកម្ពុជាដដែលអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមលោកមនិតកែមលីមានប្រសាសន៍ថាការធ្វើច្បាប់ថ្មីទាំងពីរនេះមិនធានាថាស្ថាប័នគណៈកម្មាធិការជាតិអាយក្រិចឥតលំអៀងនោះឡើយលោកបញ្ជាក់ថាស្ថាប័នកោជបនៅតែស្ថិតនៅក្រោមឥទ្ធិពលរបស់រដ្ឋាភិបាលបច្ចុប្បន្នពីព្រោះការជ្រើសរើសអគ្គលេខាធិការដ្ឋានត្រូវសម្រេចដោយអនុក្រឹត្យនោះចំពោះច្បាប់បោះឆ្នោតវិញលោកកែមលីចាត់ទុកថាច្បាប់នេះអាក្រក់ជាងច្បាប់ចាស់ទៅទៀតជាប្រវត្តិហ្នឹងបើសិនជាគណៈបកនយោបាយបោះឆ្នោតខាងមុខនោះមានគោលនយោបាយមានកម្មវិធីនយោបាយច្រើនអត់បានពេលវេលាផ្សព្វផ្សាយគ្រប់គ្រាន់សម្រាប់ប្រជាពលរដ្ឋទេហើយប្រជាពលរដ្ឋអត់បានទទួលព័ត៌មានអញ្ចឹងជំរុញឲ្យគាត់បោះឆ្នោតទាំងងឹតងងហើយពីព្រោះហើយបើគណៈបកកណ្ដាលអត់អីគាត់ឃោសនា5ឆ្នាំហ្មងប៉ុន្តែចុះគណៈបកដែលគ្នាទៅបង្កើតថ្មីគ្នាមានឱកាសណាដែលធ្វើការឃោសនាហ្នឹងរឿងទី2 ឆ្លើយតបទៅនឹងការលើកឡើងនេះតំណាងក្រុមការងាររបស់គណៈបកប្រជាជនកម្ពុជាលោកបកនាយករដ្ឋមន្ត្រីប៊ុនឈិនមានប្រសាសន៍ថាសេចក្តីព្រាងច្បាប់នេះល្អជាងច្បាប់ចាស់លោកអះអាងថារាល់ការស្នើសុំរបស់អង្គការសង្គមស៊ីវិលអាចយកទៅជជែកគ្នានៅក្នុងសិក្ខាសាលាខាងមុខអានឹងខ្ញុំគិតថាវាជាទស្សនៈរបស់បុគ្គលតាឲ្យខ្ញុំទៅប្រាប់គេថាទៅសេសិទ្ធិល្អទាំងអស់ខ្ញុំក៏មិនពេញចិត្តខ្លួនខ្ញុំដែរខ្ញុំមិនដែលអួតថាខ្លួនខ្ញុំឬគណៈកម្មការទៅសេល្អអត់ខ្ចោះណាមិនធ្វើឲ្យល្អតាមណាហីល្អអត់ខ្ចោះទៅរយណាអានោះទស្សនៈគាត់ថាតលធ្វើអញ្ចឹងបានល្អឯខ្ញុំថាគណៈកម្មការខ្ញុំធ្វើប៉ុណ្ណឹងគួរសមហើយមកទល់ពេលនេះទោះបីជាថ្នាក់ដឹកនាំកម្ពុជាគណៈបកទាំងពីរបានជួបគ្នានិងឯកភាពគ្នាកាលពីថ្ងៃទី28កុម្ភៈលើចំណុចដែលក្រុមការងារគណៈបកទាំងពីរមិនចុះសម្រុងគ្នានោះគឺគណៈបកទាំងពីរនៅមិនទាន់លាតត្រដាងពីចំណុចដែលព្រមព្រៀងគ្នាជាសាធារណៈនៅឡើយនៅក្នុងសន្និសីទសារព័ត៌មានចុងក្រោយកាលពីថ្ងៃទី2មីនាបន្ទាប់ពីក្រុមការងារគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិពិនិត្យឡើងវិញក្រោយពេលថ្នាក់ដឹកនាំកម្ពុជាបានជួបគ្នានោះក៏មិនបានលាតត្រដាងចំណុចដែលមិនបានឯកភាពគ្នាជាង10ចំណុចនោះជូនអ្នកសារព័ត៌មានដែរប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាលោកប៊ិនឈិនបានបង្ហើបប្រាប់ចំណុចមួយចំនួនដូចជាក្រុមការងារគណៈបកទាំងពីរបានយល់ព្រមបង្កើនអាសនៈសភាពី123ទៅ125អាសនៈគឺបន្ថែម2អាសនៈនៅខេត្តព្រះសីហនុរយៈពេលឃោសនាមាន21ថ្ងៃនិងបើកក្បួនឃោសនាសម្រាប់គណៈបកនយោបាយមាន4ថ្ងៃគឺ2ថ្ងៃបើកនិង2ថ្ងៃបិទឃោសនាបោះឆ្នោតមន្ត្រីតុលាការយោធានិងនគរបាលជាតិគណៈបកទាំងពីរបានឯកភាពឲ្យពួកគេមានសិទ្ធិចូលរួមឃោសនាបោះឆ្នោតទៅតាមការស្នើសុំរបស់គណៈបកប្រជាជនកម្ពុជាចំណុចថ្មីមួយទៀតដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើឲ្យបន្ថែមនោះចំពោះគណៈបកនយោបាយណាមួយមិនចូលរួមប្រជុំសភានៅក្រៅពេលព្រះមហាក្សត្រយាងចូលបើកសម័យប្រជុំដំបូងរយៈពេលយ៉ាងយូរ60ថ្ងៃនោះគឺស្មើនឹងបោះបង់អាសនៈនៅត្រង់ចំណុចនេះលោកបញ្ឈិនបានឲ្យដឹងថាចំណុចស្នើឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះនឹងដាក់បញ្ចូលនៅក្នុងសិក្ខាសាលាដែរហើយក៏នឹងបញ្ជូនឲ្យសភាអនុម័តដែរនៅត្រង់ចំណុចនេះអ្នកវិភាគលើកឡើងថាលោកហ៊ុនសែននៅតែប្រើឥទ្ធិពលរបស់ខ្លួនក្នុងការជ្រៀតជ្រែកក្រុមការងារគណៈបកទាំងពីរក្នុងការធ្វើសេចក្តីព្រាងច្បាប់បោះឆ្នោតថ្មីនេះប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិលោកគួយប៊ុនរឿនមានប្រសាសន៍ថាចំណុចដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើនេះក្រុមការងារគណៈបកទាំងពីរនឹងពិនិត្យមើលថាតើចំណុចនេះត្រូវដាក់បញ្ចូលនៅក្នុងច្បាប់ណាហើយស្របតាមគោលការណ៍ប្រជាធិបតេយ្យដែរឬទេតើវាមានការប៉ះពាល់ទៅលើអីខ្លះអាចទៅលើគោលការណ៍ប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សឬមួយក៏ឆន្ទៈរបស់ប្រជាពលរដ្ឋបើសិនវាមិនប៉ះពាល់ទេប៉ុន្តែគួរចែងនៅក្នុងច្បាប់ណាហើយច្បាប់ដែលពាក់ព័ន្ធហ្នឹងវាមានអាចរដ្ឋធម្មនុញ្ញវាមានអាចច្បាប់បោះឆ្នោតវាមានច្បាប់គណៈបកនយោបាយឬមួយក៏បទជាទីក្នុងរដ្ឋាភិបាលអញ្ចឹងចំណុចអស់ហ្នឹងគឺក្រុមការងារមិនទាន់បានពិភាក្សាគ្នានៅឡើយទេអ្នកសម្រាប់សម្រួលសម្ព័ន្ធសុចរិតភាពដើម្បីគណនេយ្យភាពសង្គមលោកហឹមយុនមានប្រសាសន៍ថាការធ្វើសេចក្តីព្រាងច្បាប់នេះនៅមិនទាន់មានដំណាភាពនៅឡើយការធ្វើសេចក្តីព្រាងច្បាប់បោះឆ្នោតចំណុចខ្លះធ្វើឲ្យមន្ត្រីអង្គការសង្គមស៊ីវិលព្រួយបារម្ភយ៉ាងខ្លាំងដែលច្បាប់នេះហាក់ដូចជាអ្នកនយោបាយចង់ដាក់សម្ពាធទៅលើសង្គមស៊ីវិលឬអ្នករិះគន់ក្រៅពីនេះទៀតមន្ត្រីអង្គការសង្គមស៊ីវិលចោទជាសំណួរថាចុះហេតុអ្វីក្រុមឈ្មួញមិនត្រូវបានគណៈបកទាំងពីរសរសេរបញ្ចូលនៅក្នុងច្បាប់នេះផងបើសិនជាពួកគេប្រមាថដល់គណៈបកនយោបាយណាមួយដែរនោះទោះបីជានៅដើមសប្តាហ៍ក្រោយគណៈបកទាំងពីរនឹងបើកសិក្ខាសាលាដើម្បីបើកឲ្យមានការជជែកវែងញែកក៏ដោយក៏ប៉ុន្តែការសម្រេចចុងក្រោយអាស្រ័យលើសភាជាអ្នកអនុម័តពិសេសទៅទៀតសមាជិកសភាមកពីគណៈបកប្រជាជនកម្ពុជាមានចំនួន68អាសនៈរីឯគណៈបកសង្គ្រោះជាតិមានតែ55អាសនៈទេនៅក្នុងនីតិកាលទី5នេះដូច្នេះសមាជិកសភាគណៈបកប្រជាជនកម្ពុជាមានគោរមគ្រប់គ្រាន់ក្នុងការអនុម័តលើសេចក្តីព្រាងច្បាប់ទាំងនេះព្រោះការអនុម័តច្បាប់របស់សភាត្រូវការតែសម្លេង 50% បងមួយទេមន្ត្រីអង្គការសង្គមស៊ីវិលព្រួយបារម្ភថាសេចក្តីព្រាងច្បាប់ថ្មីទាំងពីរនេះអាចនឹងមិនមានការកែប្រែទេហើយនៅទីបំផុតគណៈបកប្រជាជនកម្ពុជានៅតែសម្រេចគោលបំណងរបស់ខ្លួនចង់បានដដែលខ្ញុំទីនសាការីយ៉ាវិទ្យុអាស៊ីសេរីពីទីក្រុងភ្នំពេញ
នាទីខ្មែរកម្ពុជាក្រោមចាលោកអ្នកស្ដាប់ជាទីមេត្រីនៅសប្តាហ៍នេះលោកយាងសុជាមេតានឹងរៀបរាប់អំពីប្រវត្តិនៃការបាត់បង់ទឹកដីកម្ពុជាក្រោមជាបន្តទៀតដោយផ្ដោតអំពីមូលហេតុផ្សេងៗដែលជំរុញឲ្យអាណានិគមនិយមបារាំងចាប់យកដែនដីកម្ពុជាក្រោមធ្វើជាដែនដីអាណានិគមរបស់ខ្លួនជាដំបូងបង្អស់នៅក្នុងភូមិភាគអាស៊ីអាគ្នេយ៍ចាសសូមអញ្ជើញស្ដាប់ដូចតទៅបដិវត្តឧស្សាហកម្មនៅទ្វីបអឺរ៉ុបនាចុងសតវត្សទី18គឺជាចំណុចរបត់ចាប់ផ្ដើមសំខាន់បំផុតដែលបានជំរុញឲ្យបណ្ដាប្រទេសមួយចំនួនក្នុងទ្វីបអឺរ៉ុបធ្វើដំណើរចាកចេញពីទ្វីបមួយនេះដើម្បីស្វះស្វែងរកវត្ថុធាតុដើមពីតំបន់ផ្សេងៗទៀតនៅលើពិភពលោកក្នុងចំណោមជាតិសាសន៍ដែលបានធ្វើដំណើរមកកាន់ភូមិភាគអាស៊ីអាគ្នេយ៍ហើយដែលក្រោយមកបានក្លាយជាអាណានិគមនៅក្នុងប្រទេសមួយចំនួនក្នុងភូមិភាគមួយនេះរួមមានជនជាតិអង់គ្លេសជនជាតិហូឡង់ជនជាតិប៉ូទុយហ្គាល់ជនជាតិអេស្ប៉ាញនិងជនជាតិបារាំងមុនការមកដល់របស់បារាំងលើដែនដីកម្ពុជាក្រោមប្រទេសក្នុងទ្វីបអឺរ៉ុបមួយចំនួនបានមកបោះទីតាំងធ្វើជាអាណានិគមលើប្រទេសក្នុងភូមិភាគអាស៊ីអាគ្នេយ៍ខ្លះមុនរួចទៅហើយដូចជាអង់គ្លេសមកធ្វើជាអាណានិគមនៅប្រទេសភូមានិងម៉ាឡេស៊ីហូឡង់នៅប្រទេសឥណ្ឌូនេស៊ីអេស្ប៉ាញនៅប្រទេសហ្វីលីពីននិងប៉ូទុយហ្គាល់នៅទីម៉័រខាងកើតចំណែកបារាំងវិញបារាំងគឺជាក្រុមមនុស្សមកពីអឺរ៉ុបចុងក្រោយបង្អស់ដែលបានមកចាប់យកដែនដីកម្ពុជាក្រោមធ្វើជាអាណានិគមរបស់ខ្លួនហើយពីដែនដីសណ្ដោទន្លេមេគង្គមួយនេះបារាំងបានពង្រីកអំណាចរបស់ពួកគេទៅលើប្រទេសផ្សេងទៀតនៅក្នុងសហភាពឥណ្ឌូចិនរីឯប្រទេសថៃវិញថៃគឺជាប្រទេសតែមួយគត់នៅក្នុងភូមិភាគអាស៊ីអាគ្នេយ៍ដែលមិនស្ថិតនៅក្រោមអាណានិគមនៃប្រទេសអឺរ៉ុបណាមួយឡើយងាកមកមើលដែនដីកម្ពុជាក្រោមវិញតើអាចមានកត្តាអ្វីខ្លះដែលបានជំរុញឲ្យបារាំងចាប់អារម្មណ៍ដែនដីមួយនេះដោយបានរៀបរាប់ខាងដើមហើយថាមុនការមកដល់របស់បារាំងក្នុងភូមិភាគអាស៊ីអាគ្នេយ៍មានប្រទេសអឺរ៉ុបផ្សេងទៀតបានមកបោះទីតាំងក្នុងតំបន់នេះខ្លះរួចទៅហើយដោយមើលឃើញថាដែនដីកម្ពុជាក្រោមនៅពុំទាន់មានអាណានិគមអឺរ៉ុបណាមួយមកបោះទីតាំងនៅឡើយនោះហើយម្យ៉ាងទៀតប្រហែលជាបារាំងគិតថាពួកគេអាចមានលទ្ធភាពច្រើនក្នុងការវាយដណ្ដើមយកដែនដីនេះមកដាក់ក្រោមការគ្រប់គ្រងរបស់ខ្លួនដោយមិនចាំបាច់ត្រូវចំណាយកម្លាំងទ័ពច្រើនផងមួយវិញទៀតកម្ពុជាក្រោមគឺជាដែនដីដែលជាប់នឹងសមុទ្រកត្តានេះអាចធ្វើឲ្យបារាំងធ្វើដំណើរបានទូលំទូលាយដើម្បីតាក់ទងជាមួយតំបន់ឬបណ្ដាប្រទេសផ្សេងទៀតដែលនៅក្បែរៗនោះជាក់ស្ដែងក្រោយពីបានគ្រប់គ្រងកម្ពុជាក្រោមទាំងស្រុងហើយនៅឆ្នាំ1867បារាំងបានពង្រឹងអំណាចយោធារបស់ពួកគេពីទីនោះនិងវាទីទៅកាន់កន្លែងផ្សេងទៀតក្នុងភូមិភាគឥណ្ឌូចិនស្ថានភាពនយោបាយចម្រូងចម្រាសរវាងប្រទេសកម្ពុជានិងយួនអាណាមអំពីជោគវាសនាអនាគតនៃដែនដីកម្ពុជាក្រោមក៏ជាកត្តាមួយអាចឲ្យបារាំងមានឱកាសលូកដៃចូលកាន់តែជ្រៅក្នុងតំបន់មួយនេះជាការពិតណាស់មុនការមកដល់របស់បារាំងព្រះមហាក្សត្រខ្មែរព្រះបាទអង្គឌួងបានទាមទារម្ដងហើយម្ដងទៀតនៅទឹកដីដែលត្រូវប្រទេសអាណាមឈ្លានពានយកព្រះអង្គថែមទាំងបានផ្ញើព្រះរាជសារទៅថ្វាយអធិរាជបារាំងចំនួន2លើកដើម្បីទៅពឹងពាក់បារាំងហើយដែលក្នុងព្រះរាជសារទី2របស់ព្រះអង្គថែមទាំងបានរៀបរាប់ពីប្រវត្តិនៃការបាត់បង់ទឹកដីទាំងនោះឲ្យបារាំងបានយល់ទៀតផងប្រហែលជាដោយសារស្ថានភាពចម្រូងចម្រាសនិងភាពមិនច្បាស់លាស់នេះហើយស្របពេលដែលស្ដេចយួនអាណាមធ្វើទុកបុកម្នេញលើពលអ្នកផ្សព្វផ្សាយសាសនាអឺរ៉ុបផងនោះបារាំងក៏ឆក់យកឱកាសនេះដើម្បីលើកទ័ពវាយដណ្ដើមយកកម្ពុជាក្រោមតែម្ដងមួយវិញទៀតខុសពីប្រជាជនអាណាមដែលព្រួយបារម្ភចំពោះវត្តមានរបស់បារាំងនៅលើដែនដីកម្ពុជាក្រោមពលរដ្ឋខ្មែរក្រោមបែរជាអបអរសាទរចំពោះវត្តមានរបស់បារាំងនៅទីនោះទៅវិញនរណាក៏អាចដឹងដែរថាពលរដ្ឋខ្មែរក្រោមដែលតាំងពីដើមមកមិនសប្បាយចិត្តចំពោះការឈ្លានពានរបស់យួនអាណាមនិងការធ្វើទុកបុកម្នេញរបស់ពួកគេចំពោះពលរដ្ឋខ្មែរក្រោមពិតជាសប្បាយចិត្តនៅពេលដែលមានវត្តមានរបស់បារាំងដែលគេចាត់ទុកថាមានកម្លាំងខ្លាំងជាងយួននៅលើទឹកដីកំណើតរបស់ពួកគេប្រការនេះវាមិនខុសទៅនឹងការចូលរួមរបស់ខ្មែរក្រោមជាមួយកងទ័ពអាមេរិកដើម្បីវាយប្រហារទៅលើកងទ័ពកុម្មុយនីសវៀតណាមខាងជើងក្នុងសម័យសង្គ្រាមនៅវៀតណាមនោះឡើយកត្តាមួយទៀតដែលបានជំរុញឲ្យបារាំងមកចាប់យកដែនដីកម្ពុជាក្រោមនោះគឺដើម្បីបញ្ជៀសចំនួនរវាងអាណានិគមនិយមបារាំងដែលជាអ្នកចំណូលថ្មីជាមួយមហាអំណាចអឺរ៉ុបផ្សេងទៀតដែលកំពុងតែស្វែងរកផលប្រយោជន៍ផ្សេងៗក្នុងភូមិភាគអាស៊ីអាគ្នេយ៍ដូចគ្នាប្រការនេះជំរុញឲ្យពួកអាណានិគមនិយមបារាំងស្វែងរកទឹកដីដែលនៅទំនេរពីការកាន់កាប់របស់អាណានិគមដែលបានមកដល់មុនហើយតាមមើលទៅដែនដីកម្ពុជាក្រោមគឺជាជម្រើសល្អបំផុតមួយសម្រាប់ពួកគេលើពីនេះបារាំងអាចគិតថាទឹកដីកម្ពុជាក្រោមគឺជាតំបន់ដែលមានសុវត្ថិភាពពីការវាយប្រហារផ្សេងៗពីមជ្ឈដ្ឋានខាងក្រៅជាពិសេស
ពីសំណាក់អាណានិគមអង់គ្លេសដែលកំពុងឈរជើងនៅប្រទេសភូមាហើយដែលនៅជាប់នឹងព្រំប្រទល់នៃសហភាពឥណ្ឌូចិននាពេលក្រោយមកលើពីនេះដែនដីកម្ពុជាក្រោមមានប្រទេសកម្ពុជាជាតំបន់ទ្រនាប់ឬជារនាំងពីការវាយប្រហារមកពីទិសខាងលិចផងដែរយ៉ាងណាក៏ដោយកត្តាចម្បងបំផុតសម្រាប់វត្តមានរបស់បារាំងនៅដែនដីកម្ពុជាក្រោមនិយាយដោយឡែកនិងនៅភូមិភាគសហភាពឥណ្ឌូចិននិយាយជារួមគឺផលប្រយោជន៍សេដ្ឋកិច្ចដែលគេអាចទាញយកពីតំបន់ទាំងអស់នេះជាពិសេសដើម្បីស្វែងរកវត្ថុធាតុដើមដែលមានតម្លៃថោកនិងស្វែងរកទីផ្សារសម្រាប់ផលិតផលសម្រេចរបស់ពួកគេអ្វីដែលបារាំងចង់បាននៅក្នុងដំណាក់កាលដំបូងនោះគឺបង្កើតឲ្យបានមូលដ្ឋានមួយដែលនៅជាប់នឹងសមុទ្រតាមបណ្ដោយឆ្នេរនៃប្រទេសវៀតណាមហើយពីទីនោះបារាំងអាចពង្រឹងវិសាលភាពសេដ្ឋកិច្ចពាណិជ្ជកម្មនិងនយោបាយរបស់ពួកគេដល់ប៉ែកខាងត្បូងនៃប្រទេសចិនថែមទៀតបន្ថែមពីលើកត្តាសេដ្ឋកិច្ចនេះការបោះទីតាំងរបស់បារាំងនៅក្នុងភូមិភាគអាស៊ីអាគ្នេយ៍ដោយផ្ដើមចេញពីការកាន់កាប់ដែនដីកម្ពុជាក្រោមក៏ជាកត្តាកិត្យានុភាពជាតិមួយរបស់បារាំងដែលមិនអាចប្រកែកបានដូចគ្នាទៅនឹងមហាអំណាចអឺរ៉ុបផ្សេងទៀតដែលបានមកបោះទីតាំងនៅភូមិភាគអាស៊ីអាគ្នេយ៍មុនបារាំងប្រទេសបារាំងក៏ចង់បង្ហាញឥទ្ធិពលនៃអរិយធម៌របស់ខ្លួននៅក្នុងតំបន់មួយនេះជាក់ស្ដែងបារាំងបានបន្សល់ទុកនូវអរិយធម៌អត្តសញ្ញាណនិងរបៀបរបបរបស់ខ្លួនមួយចំនួនក្នុងទឹកដីនៃអតីតអាណានិគមនិយមរបស់ខ្លួនរហូតមកទល់ពេលបច្ចុប្បន្ននេះខ្ញុំយេស៊ូជាមេតាវត្ថុអាស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមជូនព័ត៌មានបញ្ចប់មន្ត្រីជាន់ខ្ពស់នៃក្រសួងព័ត៌មានប្រកាសនៅថ្ងៃពុធនេះថារដ្ឋាភិបាលគ្មានគោលការណ៍បិទបណ្ដាញទំនាក់ទំនងសង្គម Facebook ទេក៏ប៉ុន្តែលោកចោទប្រកាន់ថាមានមនុស្សខ្លះបានប្រើប្រាស់បណ្ដាញសង្គមមួយនេះក្នុងបុព្វហេតុធ្វើឲ្យចលាចលនិងអាប់អោនសីលធម៌សង្គមតុលាការកំពូលនឹងប្រកាសសាលដីកាសុំនៅក្រៅឃុំបណ្ដោះអាសន្នរបស់មន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិនៅថ្ងៃពុធសប្តាហ៍ខាងក្រោយនេះមេធាវីការពារក្តីឲ្យលោកមេឃសវណ្ណរាអះអាងថាបើផ្អែកតាមអង្គហេតុកូនក្តីរបស់លោកគឺពុំមានជាប់ពាក់ព័ន្ធក្នុងករណីហិង្សានៅក្បែរស្ពាននៀកកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2014នោះទេកម្ពុជាកំពុងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំគោលនយោបាយកម្រិតខ្ពស់ស្ដីអំពីសកម្មភាពអនុវត្តផែនការទីក្រុងអ៊ីស្តង់ប៊ុលសម្រាប់ការអភិវឌ្ឍប្រទេសក្រីក្រនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកចាប់ពីឆ្នាំ2011ដល់ឆ្នាំ2020កិច្ចប្រជុំនេះមានរយៈពេល3ថ្ងៃដែលកំពុងប្រព្រឹត្តទៅនៅខេត្តសៀមរាបដោយមានប្រទេសមានការអភិវឌ្ឍតិចតួចចំនួន13ប្រទេសចូលរួមពលរដ្ឋខ្មែរម្នាក់ជាអ្នកនាំផ្លូវនិងជាអ្នករៀបចំគម្រោងជំលះជនភៀសខ្លួនម៉ុងតាញ៉ាប្រទេសវៀតណាម36នាក់មកពីខេត្តរតនគិរីមកទីក្រុងភ្នំពេញបានបង្ហាញខ្លួនបន្ទាប់ពីបាត់ដំណឹងអស់រយៈពេលមួយសប្តាហ៍កន្លងទៅការបាត់ខ្លួននេះខណៈពេលដែលមានសេចក្តីរាយការណ៍ថាសមត្ថកិច្ចប៉ូលីសបានស្ទាក់ចាប់រថយន្តដឹកជញ្ជូនក្រុមហ៊ុនម៉ុងតាញ៉ានៅតាមផ្លូវហើយបញ្ជូនពួកគេទៅអាជ្ញាធរវៀតណាមព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីនិងព្រះរាជបិតានិងព្រះរាជបិតានរោត្តមមុនីនាថសីហនុនឹងយាងទៅពិនិត្យព្រះរាជសុខភាពនៅទីក្រុងប៉េកាំងប្រទេសចិនចាប់ពីថ្ងៃទី5ខែមីនានេះតទៅព្រះរាជសារចុះថ្ងៃទី4មីនាដែលឡាយប្រហោះលេខាដោយព្រះបរមនាថនរោត្តមសីហមុនីបានផ្ញើទៅដល់សាធារណជនពីអវត្តមានរបស់ទ្រង់ក្នុងប្រទេសមួយរយៈព្រះរាជសារបន្តថាលោកជាសៀមប្រធានព្រឹទ្ធសភានឹងទទួលឋានៈជាប្រមុខរដ្ឋស្ដីទីខណៈដែលព្រះមហាក្សត្រទ្រង់មិនមានព្រះរាជវត្តមាននៅក្នុងព្រះរាជាណាចក្រកម្ពុជាព្រះបរមនាថនរោត្តមសីហមុនីនិងសម្ដេចម៉ែទ្រង់យាងទៅពិនិត្យព្រះរាជសុខភាពនៅប្រទេសចិនរៀងរាល់6ខែម្ដងតាមការណាត់របស់គ្រូពេទ្យចិនលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរសម្រាប់ពេលនេះចាប់តែប៉ុណ្ណេះ
វិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅចាប់ពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងនឹងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25m ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 11750 kHz ស្មើនឹងកម្ពស់ 26m ចា៎លោកអ្នកនាងកញ្ញាក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅគេហទំព័រ www.rfa.org/ ខ្មែរបាទយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចា៎នាងខ្ញុំម៉ៅសុធានីនិងលោកជុនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា